មន្ត្រីរដ្ឋាភិបាលតែងនិយាយគ្រប់ម៉ាត់ថាកម្ពុជាជាប្រទេសនីតិរដ្ឋនេះមានន័យថាជារដ្ឋមួយមានច្បាប់មានប្រព័ន្ធយុត្តិធម៌ឯករាជ្យគ្មានការជ្រៀតជ្រែកពីអ្នកនយោបាយហើយរាល់ការសម្រេចទាំងឡាយគឺផ្អែកលើមូលដ្ឋានច្បាប់គ្មានការសម្របសម្រួលក្រោមតុឬសម្របសម្រួលនយោបាយនោះទេក៏ប៉ុន្តែអ្នករិះគន់តែងតែចោទថារដ្ឋាភិបាលកម្ពុជារំលោភច្បាប់ហើយថាប្រជាពលរដ្ឋកម្ពុជានៅមិនទាន់មានសិទ្ធិសេរីភាពពេញលេញនៅឡើយចាតើកម្ពុជាជានីតិរដ្ឋហើយប្រជាពលរដ្ឋមានសិទ្ធិសេរីភាពមែនឬទេចាលោកជុនច័ន្ទបុតសូមជូនបទវិភាគអំពីបញ្ហានេះអ្នកដែលរិះគន់ថាកម្ពុជាមិនមានសេរីភាពគ្រប់គ្រាន់នោះប្រកាសជាមិនបានសង្កេតពិចារណាឲ្យដិតដល់ទេតាមពិតប្រទេសកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោមានសេរីភាពហូរហៀរចង់នរណាធ្វើអីក៏បានដែរមិនបាច់ទៅមើលឯណាឆ្ងាយទេបើកភ្នែកពេលព្រឹកឡើងហើយចេញដំណើរតាមផ្លូវភ្លាមក៏គេអាចឃើញមនុស្សម្នាដែលធ្វើចរាចរណ៍តាមដងផ្លូវអនុវត្តសិទ្ធិសេរីភាពតាមចិត្តចង់មិនសូវមាននរណាគោរពច្បាប់ចរាចរណ៍អ្វីឡើយបើទោះជាគេខំយកថ្មមកដាក់ខណ្ឌចែកផ្លូវឆ្វេងស្ដាំក៏គេនៅតែត្បល់ទាំងទៅទិសបានដែរគ្មាននរណាហ៊ានធ្វើអ្វីកល្យានបានទេក៏ប៉ុន្តែអ្នកទាំងនោះដោះសារថាបើមិនខំត្បល់ខ្លះមិននឹងទៅដល់ទិសដៅបានបើផ្លូវណែនប៉េះដូចនេះនោះបើសិនជាប៉ូលីសហៅវិញភាគច្រើនដកមួយសន្លឹកពីរសន្លឹកទៅចរចាជាមួយគាត់ទៅក៏រួចខ្លួនទៅហើយនិយាយពីពួកអ្នកជិះឡានពាក់ស្លាកខមកឬនគរបាលឬរាជរដ្ឋាភិបាលឬឡានធុនកលិបវិញពួកគាត់មានសេរីភាពជាងអ្នកណាទាំងអស់គាត់បើកលឿនដូចហោះហើយវ៉ាគេវ៉ាឯងគ្មានក្រែងចិត្តនរណាឡើយមិនថាពេលព្រឹកឬយប់កណ្ដាលអាធ្រាត្រទេភ្លើងក្រហមក៏គាត់មិនឈប់ដែរម្នាក់ហាក់ដូចជាទទួលដំណឹងថាប្រទេសជាតិកំពុងតែមានអាសន្នហើយប្រញាប់ទៅជួយសង្គ្រោះអញ្ចឹងទាំងជនសាមញ្ញទាំងអ្នកអនុវត្តច្បាប់និងអ្នកពង្រឹងច្បាប់ហាក់មានសេរីភាពធ្វើអ្វីបានតាមចិត្តចង់តាមកលៈទេសៈបានដូចគ្នានេះបើនិយាយត្រឹមតែសេរីភាពក្នុងការធ្វើចរាចរណ៍តាមដងផ្លូវតែមួយមុខបែរទៅមើលអ្នកកាន់អាវុធវិញពួកគាត់មួយចំនួនក៏អាចបាញ់បោះសម្លាប់មនុស្សបានយ៉ាងសេរីបាញ់សម្លាប់គេហើយហាក់ដូចជាមានមោទនភាពពេញដើមទ្រូងទៀតគ្មានច្បាប់កម្ពុជាណាទៅកាត់ទោសបានទេមិនខុសពីទាហានខ្មែរក្រហមដែលត្រូវគេពង្វក់ឲ្យសម្លាប់ខ្មែរក្រោមស្លាកសម្លាប់ពួក CIA ឬ KGB ដើម្បីការពារទឹកដីក្រោមមាគ៌ាដឹកនាំដ៏ភ្លឺស្វាងរបស់អង្គការលើនោះទេនាពេលថ្មីនេះកងកម្លាំងប្រដាប់អាវុធបាញ់សម្លាប់បាតកោក្រោមស្លាកកំទេចក្រមអនាធិបតេយ្យដើម្បីរក្សាសណ្ដាប់ធ្នាប់សង្គមតាមការចង្អុលបង្ហាញប្រកបដោយគតិបណ្ឌិតរបស់សម្ដេចដែរប្រសិនបើគេបានប្រាប់ពួកគាត់ថាកុំបាញ់សម្លាប់កម្មករស្លូតត្រង់ដែលជាប្តីគេជាឪពុកគេជាបងប្អូនកូនចៅគេនោះក៏ពួកគាត់ប្រហែលជាពិបាកនឹងលើកដៃកេះកៃទៅរួចដែរណាស់ហើយស្លេះរឿងនេះតែត្រឹមនេះចុះងាកមកមើលថាតើកម្ពុជាជានីតិរដ្ឋមែនឬមិនមែនវិញម្ដងតាមពិតរឿងកម្ពុជាជានីតិរដ្ឋឬមិននីតិរដ្ឋនោះស្ដាប់តែប្រសាសន៍សម្ដេចដែលទើបនឹងថ្លែងនាពេលថ្មីនេះក៏អាចវិនិច្ឆ័យខ្លួនឯងបានដែរបទូដៃអើយប៉ុណ្ណឹងនោះបើនិយាយឲ្យត្រឹមត្រូវខ្ញុំបានប្រាប់សុវនីខ្ញុំប្រាប់សុវនីបើនិយាយឲ្យត្រឹមត្រូវតាមច្បាប់បើកុំទុកទ្វារដើម្បីសម្បោព្រោះការនយោបាយត្រូវចាប់ខ្លួនភ្លាមព្រោះនេះជាបទល្មើសចាត់ហើយត្រូវចាប់ខ្លួនភ្លាមប្រមាណអ្នកនោះប៉ុន្តែទុកផ្លូវសម្រាប់ការសន្ទនាខាងនយោបាយយើងមិនចាប់ខ្លួនទេហើយពេលចូលតុលាការហើយតុលាការក៏មិនបានចេញពីការទិញខ្លួនទេសូមឲ្យយល់ផងកុំទៅតឹងទៅសម្ដេចសារភាពហើយថាសម្ដេចមិននិយាយឲ្យត្រឹមត្រូវតាមច្បាប់ទេទោះបីជាសម្ដេចដឹងថាជាបទល្មើសជាក់ស្ដែងក៏ដោយត្បិតសម្ដេចត្រូវការគណៈបកសង្គ្រោះជាតិដើម្បីសម្របសម្រួលនយោបាយប៉ុណ្ណឹងហើយនៅមេគណៈបកប្រឆាំងមិនដឹងគុណសម្ដេចទៀតបើគុំតែបានសម្ដេចអន្តរាគមន៍ទៅលើប្រព័ន្ធតុលាការលើព្រះមហាក្សត្រឲ្យលើកលែងទោសម្ដងជាពីរដងគុំសង្ឃឹមថាលោកបានត្រឡប់ចូលស្រុកកំណើតលោកវិញឲ្យសោះលោកទាំងពីរបែបមិនទាន់ដឹងថាខ្លួនមានសំណាងជាងអ្នកដទៃឆ្ងាយណាស់ដែលបានសម្ដេចនៅត្រូវការហើយហាមតុលាការកុំឲ្យអនុវត្តតាមនីតិវិធីនៃរដ្ឋដែលមានច្បាប់នោះលោកគួរដឹងថារាជប្រជាសាមញ្ញធម្មតាដែលសម្ដេចមិនត្រូវការវិញពេលមានរឿងក្តីក្តាំងម្ដងជាពិសេសមានរឿងគេរឹបអូសយកដីស្រែផ្ទះសម្បែងជាដើមទោះជាខំនាំគ្នាទៅអង្គុយសំកុកមុខផ្ទះសម្ដេចរួចលើករូបថតសម្ដេចនិងសម្ដេចគតិព្រឹទ្ធបណ្ឌិតក្រវីទាល់តែជ្រោះដៃពីស្មាក៏ឥតប្រយោជន៍ដែរបានគេមិនចាប់ដាក់គុកហើយគេឲ្យដឹកដៃកូនចាក់ចោលដីធ្លីផ្ទះសម្បែងទៅជ្រកក្រោមដើមឈើនោះរាប់ថាសំណាងណាស់ទៅហើយដូចនេះតើកម្ពុជាជាប្រទេសមានសេរីភាពកម្រិតណាហើយជាប្រទេសនីតិរដ្ឋដែរឬទេសូមលោកអ្នកស្ដាប់សម្រេចចិត្តចុះខ្ញុំជួនច័ន្ទបុត្រ Vithu Azizi Serai Washington ជារឿយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងត្អូញត្អែថា
លោកទទួលរឿងអយុត្តិធម៌ច្រើនណាស់ពីក្រុមប្រឆាំងឬលោកហៅម្យ៉ាងទៀតថាជាក្រុមជនអគតិដែលតែងរិះគន់លោកមិនចេះចប់មិនចេះហើយរាប់តាំងពីការដឹកនាំប្រទេសជាតិការរៀបចំព្រំដែនការថែរក្សាព្រៃឈើនិងការរំលោភសិទ្ធិមនុស្សជាដើមរហូតដល់រឿងរ៉ាវគ្រួសារផ្ទាល់ខ្លួនរបស់លោកទៀតទីបំផុតលោកក៏ប្រកាសជាសាធារណៈថាលោកនឹងមិនទុកឲ្យអ្នកទាំងនោះបានសុខទេបើគេនៅតែមិនទុកឲ្យលោកបានសុខនោះនៅពេលដែលប្រមុខរដ្ឋាភិបាលហ៊ានថ្លែងជាសាធារណៈថាលោកនឹងមិនទុកឲ្យក្រុមអ្នករិះគន់លោកបានសុខដូច្នេះតើនឹងអាចមានរឿងអ្វីកើតឡើងតើប្រព័ន្ធតុលាការអាចជួយរកយុត្តិធម៌ជូនលោកនាយករដ្ឋមន្ត្រីឬក៏អ្នកដែលលោកនាយករដ្ឋមន្ត្រីថានឹងតាមរករឿងវិញដែរឬទេលោកជុនច័ន្ទបុតសូមជូនបទវិភាគមួយអំពីរឿងនេះនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែមមាញឹកចុះចែកទឹកដល់ប្រជាពលរដ្ឋដែលជួបគ្រោះរាំងស្ងួតនិងបំពេញកិច្ចការ100ជំពូកទៀតអ្នកដែលមាននិន្នាការប្រឆាំងនឹងលោកត្រូវបានលោកសម្គាល់ឃើញថាតាមរករឿងលោកនិងគ្រួសារលោកមិនឈប់ឈរអ្នកខ្លះនាំគ្នាពាក់អាវខ្មៅរាល់ថ្ងៃច័ន្ទដើម្បីតវ៉ាសុំឲ្យដោះលែងពួកសិទ្ធិមនុស្សដែលអាជ្ញាធរចាប់ខ្លួនលោកនាយករដ្ឋមន្ត្រីចាត់ទុកថានេះគឺជាយុទ្ធនាការបដិវត្តពណ៌មួយក្នុងគោលបំណងបំផ្លាញសន្តិភាពបង្កអសន្តិសុខនិងអស្ថិរភាពសង្គមរហូតអាចឈានដល់ផ្ដួលរំលំលោកចេញពីតំណែងផងថារឿងទាមទារសិទ្ធិសេរីភាពចុះវាជាបញ្ហាសង្គមអ្នកខ្លះទៀតក៏ឆ្លៀតឱកាសយករឿងរ៉ាវគ្រួសាររបស់លោកទៅបង្ហោះតាមបណ្ដាញសង្គមដោយចោទថាកូនប្រុសច្បងរបស់លោកមិនមែនជាកូនបង្កើតរបស់លោកទេតែជាកូនរបស់មេដឹកនាំវៀតណាមឯណាឯនោះទៅវិញរឿងនេះលោកនាយករដ្ឋមន្ត្រីខំបញ្ជាក់ម្ដងហើយម្ដងទៀតថាជារឿងប្រឌិតដើម្បីមួលបង្កាច់គ្រួសារលោកតែប៉ុណ្ណោះក្រៅពីអ្នកនយោបាយសកម្មជនសិទ្ធិមនុស្សឬក៏អ្នកលេង Facebook ព្រះសង្ឃខ្លះក៏មិនគង់នៅវត្តចាំទទួលចង្ហាន់ឬក៏រងចាំឲ្យគេនិមន្តទៅធ្វើបុណ្យទេបែរជាទៅនិមន្តគៀងគរអ្នកស្រុកនិងពុទ្ធបរិស័ទចំណុះជើងវត្តទៅធ្វើពិធីបំពោះដើមឈើឬក៏ទៅជួយការពារព្រៃឈើរួចឆ្លៀតរិះគន់លោកថានៅតែបន្តអនុញ្ញាតឲ្យពួកឈ្មួញកាប់ព្រៃឈើខុសច្បាប់យ៉ាងអនាធិបតេយ្យទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខំប្រកាសក្តែងដាក់ព្រៃទាំងនោះជាតំបន់អភិរក្សក៏ដោយចុះរឿងចម្លែកមួយទៀតដែលអាចធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាន់តែក្រពុលមុខនាពេលចុងក្រោយនេះគឺការដែលមនុស្សមួយចំនួនរួមមានស្ថាប័នព័ត៌មានដែលមិនចំណុះរដ្ឋាភិបាលនិងប្រជាពលរដ្ឋសាមញ្ញផងមិនព្រមហៅលោកតាមគោរមងារដែលស្ដេចផែនដីទ្រង់ប្រទានជូនលោកទេពួកគេនៅតែហៅថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬលោកហ៊ុនសែនយ៉ាងខ្លីដដែលរឿងអស្ចារ្យមួយទៀតដែលប្រហែលជាធ្វើឲ្យលោកហួសចិត្តមែនទែនរហូតដល់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាទ្រាំលែងបានសម្រាប់ចិត្តដាក់ពាក្យប្តឹងនោះគឺនៅពេលដែលខ្សែអត្ថរឿងរ៉ាវលោកកឹមសុខានិងនាងខុមច័ន្ទតារាទីលេចឡើងអ្នកវិភាគតាមដានស្ថានភាពនយោបាយចោទគណៈបកប្រជាជនកម្ពុជាថាមានយុទ្ធសាស្ត្រដាក់សម្ពាធទៅលើលោកកឹមសុខាទាំងបញ្ហាផ្ទាល់ខ្លួននិងហិរញ្ញវត្ថុនៅមានរឿងតវ៉ានិងរិះគន់ជាច្រើនទៀតដែលកើតឡើងជាប្រចាំដែលលោកនាយករដ្ឋមន្ត្រីចាត់ទុកថាបង្កឡើងដោយពួកអកតេមើលមិនឃើញពីទស្សនវិជ្ជាវិជ្ជមាននិងការរីកចម្រើនគ្រប់បែបយ៉ាងដែលខ្លួនលោកផ្ទាល់និងគណៈបកប្រជាជនកម្ពុជារបស់លោកបានខិតខំកសាងអស់រយៈពេល30ឆ្នាំប្លាយមកនេះប្រហែលជាមួម៉ៅទ្រាំតទៅទៀតលែងបានហើយបានជាលោកឆ្លៀតឱកាសដ៏មមាញឹករបស់លោកចេញមកគំរាមអ្នកទាំងនោះជាថ្មីម្ដងទៀតថាបើមិនទុកឲ្យគ្រួសារលោកបានសុខទេលោកក៏មិនទុកឲ្យពួកអ្នករករឿងលោកបានសុខដែរតាមពិតអ្នកដែលរករឿងលោកទាំងអម្បាម៉ានខ្លះជាប់គុកខ្លះទៀតរត់គេចខ្លួនបណ្ដាហើយគឺជាប់គុកនិងនិរទេសខ្លួនតាំងតែពីលោកមិនទាន់ប្រកាសថានឹងមិនទុកឲ្យពួកនោះបានសុខម្លេះដូច្នេះបើទោះជាលោកមិនប្រកាសបែបនេះក៏ដោយក៏តុលាការមានភ្នែកតែងតាមជួយថែរក្សាលោកជានិច្ចជារឿយៗឲ្យតែអ្នកទាំងឡាយណាដែលបានប្រើពាក្យសម្ដីប៉ះពាល់ដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនយូរមិនឆាប់តុលាការកម្ពុជាតែងតែមានភ្នែកសម្លឹងឃើញកំហុសអ្នកទាំងនោះហើយចាប់កាត់ទោសមិនសូវទុកឲ្យរួចខ្លួនទេទោះជាលោកប្តឹងឬមិនប្តឹងក៏ដោយមានពេលខ្លះលោកនាយករដ្ឋមន្ត្រីថែមទាំងខុបខិតជួយលាក់បាំងអ្នកដែលលោកចាត់ទុកថាមានទោសទណ្ឌទៀតផងក៏តុលាការនៅតែមានភ្នែករកឃើញកំហុសដាក់បន្ទុកអ្នកនោះជានិច្ចបើរៀបរាប់ដោយត្រួសអ្នកដែលធ្លាប់និយាយប៉ះពាល់ដល់លោកនាយករដ្ឋមន្ត្រីហើយត្រូវតុលាការមានភ្នែកចាត់ការតាមច្បាប់នោះមានដូចជាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលជាគូប្រជែងដ៏ធំជាងគេមួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានតុលាការសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារចំនួន2ឆ្នាំពីបទបរិហាកេរសាធារណៈនិងញុះញង់ឲ្យមានការរើសអើងប្រព្រឹត្តនៅសារមន្ទីរជើងឯកក្រៅពីនេះលោកសំរងស៊ីកំពុងទទួលការចោទប្រកាន់មួយជន្លៀសធំទៀតមានដូចជាបទបរិហាកេរលោកហេងសំរិន
ប្រធានរដ្ឋសភាតាមរយៈបណ្ដាញសង្គម Facebook បទសំគំនិតក្នុងអំពើក្លែងបន្លំឯកសារសាធារណៈប្រើប្រាស់ឯកសារក្លែងក្លាយនិងបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបទក្លែងលិខិតលើ Facebook និងបង្ហោះអត្ថបទមានខ្លឹមសារមូលបង្កាច់ខុសពីការពិតដែលប្តឹងដោយរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីលោកសោមសឿនជាដើមលោកមីកសវណ្ណារាដែលធ្លាប់តែរិះគន់លោកនាយករដ្ឋមន្ត្រីឥតសំចៃមាត់ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ20ឆ្នាំមិនមែនជាប់ពីបទសម្ដីធំរិះគន់លោកនាយករដ្ឋមន្ត្រីទេតែជាប់ពីបទដឹកនាំចលនាកុបកម្មលោកនាងសុខុនប្រធានយុវជនគណៈបកសង្គ្រោះជាតិខណ្ឌច្បារអំពើដែលធ្លាប់ដាក់ពាក្យប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីបទកាត់ទឹកដីកោះត្រល់និងកោះក្រចកសេះទៅឲ្យវៀតណាមត្រូវតុលាការផ្តន្ទាទោសឲ្យជាប់ពន្ធនាគារ7ឆ្នាំពីបទចូលរួមក្នុងចលនាកុបកម្មលោកអ៊ុំសំអានតំណាងរាជគណៈបកសង្គ្រោះជាតិដែលធ្លាប់រិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាពិសេសពីបញ្ហាព្រំដែនកម្ពុជាវៀតណាមកំពុងជាប់ឃុំនិងអាចជាប់ពន្ធនាគារពី6ខែទៅ3ឆ្នាំពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងញុះញង់ឲ្យមានការរើសអើងលោកនីចារិយាអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងជាអតីតមន្ត្រីសិទ្ធិមនុស្សនៃអង្គការអាត់ហុកដែលជាមនុស្សធ្លាប់រិះគន់លោកនាយករដ្ឋមន្ត្រីរហូតដល់លោកនាយករដ្ឋមន្ត្រីធ្លាប់ជេរជាសាធារណៈថាជាក្មេងប្រហើននោះឥឡូវនេះកំពុងជាប់ឃុំរងចាំការកាត់ទោសពីបទសំគំនិតសូកប៉ាន់សាក់សីលោកកឹមសុខាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិទោះជាមិនបាច់រៀបរាប់ច្រើនក៏គេឯងស្គាល់ថាជាអ្នកដែលធ្លាប់ប្រកាសជារឿយៗថាទិញមិនលក់សម្លុតមិនខ្លាចនោះកំពុងតែប្រឈមមុខនឹងការចាប់ខ្លួនប្រសិនបើលោកមិនទៅបង្ហាញខ្លួនតាមការកោះហៅរបស់តុលាការចំនួន2លើកតាមពាក្យបណ្ដឹងបរិហាកេររបស់កញ្ញាធីសវណ្ណថាតាមពិតទៅតាំងពីបែករឿងខ្សែអត្តតាក់ទងនឹងលោកកឹមសុខាមកលោកនាយករដ្ឋមន្ត្រីខំអត់ទ្រាំណាស់គេមិនសូវឮលោកលើកយករឿងនេះទៅនិយាយជាសាធារណៈប៉ុន្មានទេប្រហែលជាលោកគិតថាប្រុសថ្ងៃណាក៏សៅគ្រីតែអញ្ចឹងឬក៏លោកគិតថាវាជារឿងកំពេចកំពុកឬក៏មកពីលោកអាណិតដល់អ្នកនយោបាយដូចគ្នាក៏មិនដឹងបើបកមើលក្រោយបន្តិចប្រវត្តិសណ្ដោសប្រណីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងរឿងស្នេហាជាមួយស្រីក្មេងក្រៅអាពាហ៍ពិពាហ៍របស់មន្ត្រីរដ្ឋាភិបាលឬក៏របស់អ្នកនយោបាយប្រឆាំងនេះមានតាំងពីយូរយារណាស់មកហើយមន្ត្រីនៅក្រោមអាវ៉ាតលោកខ្លះមានជាប់ពាក់ព័ន្ធស្នេហាលួចលាក់ជាមួយស្រីក្មេងមិនទាន់គ្រប់អាយុរហូតដល់ប្រពន្ធដើមក្តៅក្រហាយចាក់ទឹកអាស៊ីតស្រោចទៅលើស្រីស្នេហ៍របស់ស្វាមីធ្វើឲ្យជនរងគ្រោះបាក់ស្មារតីនិងខូចសម្ផស្សទាំងនៅវ័យក្មេងល្ហកទោះបីជាមកទល់នឹងពេលនេះជនរងគ្រោះនៅមិនទាន់ទទួលបានយុត្តិធម៌ហើយរឿងរ៉ាវនេះត្រូវគេដឹងឮពេញពិភពលោកក៏ដោយក៏លោកនាយករដ្ឋមន្ត្រីមិនត្រឹមតែមិនយកទោសពៃដល់មន្ត្រីរបស់លោកដែលជាប់ពាក់ព័ន្ធក្នុងរឿងនេះទេលោកថែមទាំងដំឡើងតំណែងឲ្យហើយទុកឲ្យនៅធ្វើការគៀកជាប់នឹងលោកទៀតផងមិនមែនតែកូនចៅផ្ទាល់ទេដែលលោកធ្វើជាមើលមិនឃើញសូម្បីតែគូប្រជែងនយោបាយដ៏ធំរបស់លោកដូចជាលោកកឹមសុខាជាដើមក៏កន្លងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ប្រកាសជាសាធារណៈថាលោកបានជួយលាក់បាំងរឿងរ៉ាវមានស្រីក្មេងក្រៅអាពាហ៍ពិពាហ៍ដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ធ្លាប់សារភាពថាអំពើដែលលោកជួយបិទបាំងនេះបានធ្វើឲ្យលោកក្លាយទៅជាមនុស្សល្មើសនឹងច្បាប់ឬគ្មានវិជ្ជាជីវៈផងនេះបើតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីដែលបានថ្លែងក្នុងពិធីមួយនៅពហុកីឡដ្ឋានជាតិក្រុងភ្នំពេញកាលពីថ្ងៃទី13ខែមិថុនាឆ្នាំ2013គឺប៉ុន្មានថ្ងៃមុនយុទ្ធនាការបោះឆ្នោតអាណត្តិទី5រឿងអស់នេះបើសិនជាខ្ញុំបញ្ចេញភាពអាម៉ាស់នេះវាធ្ងន់ណាស់ហើយខ្ញុំសូមបញ្ជាក់ដោយសារខ្ញុំការពារលោកឯងខ្ញុំคล้ายទៅជាមនុស្សល្មមអានេះល្មើសច្បាប់ដែលមិនចាប់ខ្លួនលោកឯងបន្ថែមលើនោះខ្ញុំคล้ายទៅជាមនុស្សដែលអត់វិជ្ជាជីវៈការពារលោកឯងដល់ថ្នាក់ប៉ុណ្ណឹងលោកឯងមកនេះគណៈបព្វជិជនអាចប្រឹងបានបើយោងទៅលើសម្ដីទោះជាលោកនាយករដ្ឋមន្ត្រីថ្លែងសារភាពថាបានល្មើសច្បាប់ហើយក៏ដោយចុះក៏តុលាការនៅតែមានភ្នែកមិនចាប់ទោសអូសដំណើរលោកនិងផ្ដល់យុត្តិធម៌ជូនលោកជានិច្ចហើយនៅពេលដែលលោកនាយករដ្ឋមន្ត្រីទទួលបាននូវយុត្តិធម៌តាមប្រព័ន្ធតុលាការដែលមានភ្នែកតាមជួយការពារលោកនាយករដ្ឋមន្ត្រីបែបនេះអ្នកដែលតុលាការត្រូវចាប់ដាក់គុកគឺគ្មានអ្នកណាក្រៅតែពីក្រុមអ្នកដែលប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីតែប៉ុណ្ណោះខ្ញុំជួនច័ន្ទបុត្រ Vithu Azizi Serai Washington លោកនាងជាទីមេត្រីយុវជនកម្ពុជាដែលមានអាយុក្រោម30ក្នុងមួយជីវិតមកទល់ពេលនេះបានស្គាល់មេដឹកនាំប្រទេសរបស់ខ្លួនតែម្នាក់គត់នោះគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ុនសែនដែលមានវ័យ64ឆ្នាំកាន់តំណែងផុតកម្ពុជានេះបានជាង28ឆ្នាំហើយលោកតែងមានប្រសាសន៍ថា
លោកនឹងកាន់តំណែងនេះបន្តទៅទៀតរហូតដល់លោកមានអាយុ75ឆ្នាំប្រសិនបើប្រជាជននៅតែបោះឆ្នោតជូនលោកក៏ប៉ុន្តែខុសពីអ្វីដែលលោកហ៊ុនសែនប៉ងក្រុមសង្គមស៊ីវិលមួយចំនួនរួមនឹងមេដឹកនាំគណៈបកប្រឆាំងផងបែរជានាំគ្នាពិភាក្សាធ្វើចលនាឲ្យមានច្បាប់កំណត់ឲ្យនាយករដ្ឋមន្ត្រីកាន់អំណាចត្រឹមតែ2អាណត្តិទៅវិញតើការកំណត់អាណត្តិនាយករដ្ឋមន្ត្រីមានសារៈសំខាន់យ៉ាងណាបានជាអ្នកដែលមិនបានធ្វើជានាយករដ្ឋមន្ត្រីខំនាំគ្នាគិតគូរម្លេះលោកជុនច័ន្ទបុតសូមជូនបទវិភាគអំពីរឿងនេះគ្រាន់តែទទួលតំណែងជាអនុប្រធានទី1នៃរដ្ឋសភាជាផ្លូវការមិនបានប៉ុន្មានម៉ោងផងលោកកឹមសុខាប្រាប់ឯងថាលោកនឹងលើករឿងកំណត់អាណត្តិនាយករដ្ឋមន្ត្រីទៅនិយាយជាមួយលោកហ៊ុនសែនតាមពិតទៅមុននឹងចេញមកជួបនឹងអ្នកកាសែតនៅក្រៅវិមានរដ្ឋសភាលោកកឹមសុខាបានជួបរឿងគួរឲ្យសើចមិនសូវសមមួយនៅខាងក្នុងសភាគឺអ្នកដែលអង្គុយកៅអីសម្រាប់តំណែងអនុប្រធានទី1មិនព្រមប្រឡែងកៅអីនោះឲ្យលោកងាយបានឡើយទោះបីជាអង្គសភាបានបោះឆ្នោតប្រគល់តំណែងអនុប្រធានសភាទី1នោះឲ្យលោកហើយក៏ដោយចុះរហូតទាល់តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាសមាជិកសភាធម្មតាចេញមុខអន្តរាគមន៍ទើបអ្នកចាស់បង្ខំចិត្តងើបចេញហើយប្រគល់កៅអីនោះទៅឲ្យលោកកឹមសុខាសេចក្តីរាយការណ៍ព័ត៌មានដទៃទៀតក៏ឲ្យដឹងដែរថាសូម្បីតែបន្ទប់ធ្វើការសម្រាប់តំណែងអនុប្រធានសភាទី1ក៏អ្នកចាស់នៅតែតោងស្អិតមិនប្រគល់ឲ្យលោកកឹមសុខាដែរប្រហែលមកពីការក្រាញននាលមិនព្រមចុះចេញពីកៅអីតំណែងកៅអីអំណាចនេះហើយដែលជាផ្នែកមួយជំរុញឲ្យមានការស្នើផ្ដួលច្បាប់កំណត់អាណត្តិនាយករដ្ឋមន្ត្រីការកាន់អំណាចតែឯងរាប់សិបឆ្នាំអាចជាឧបសគ្គរារាំងដ៏ធំមួយមិនឲ្យមានអ្នកចេះដឹងដទៃទៀតមានឱកាសក្នុងការចូលរួមផ្ដល់អ្វីដែលថ្មីអ្វីដែលជឿនលឿនជាងក្នុងការដឹកនាំកសាងជាតិនោះដែរក្រៅពីនេះការកាន់អំណាចតែម្នាក់ឯងយូរអាចផ្ដល់ឱកាសឲ្យអ្នកកាន់អំណាចបញ្ជាក្បាលម៉ាស៊ីនដឹកនាំប្រទេសតាមផ្លូវដដែលតាមរបៀបដដែលទន្ទឹមគ្នានឹងខំរកវិធីលាក់បាំងនៅការដឹកនាំនិងចំណាត់ការនានារបស់ខ្លួនដែលធ្វើឲ្យប្រទេសជាតិហិនហោចនោះទៅវិញជាច្រើនឆ្នាំច្រើនអាណត្តិណាស់មកហើយដែលអ្នកដឹកនាំកម្ពុជាប្រកាសគ្មានក្រែងថាខ្លួនចេះជាងគេមានយុទ្ធសាស្ត្រប្រសើរជាងគេក្នុងការដឹកនាំប្រទេសនិងក្នុងការរំលាយគូប្រកួតជាដើមក៏ប៉ុន្តែអ្នកដែលប្រឆាំងនឹងលោកតែងចោទថាលោកហាក់ដូចជាមិនមានវិធីអ្វីក្នុងការដឹកនាំប្រទេសជាតិក្រៅពីការរកស៊ីកាប់ព្រៃលក់ជួលបេតិកភណ្ឌជាទីសក្ការៈរបស់ជាតិឲ្យឈ្មោះរកស៊ីនិងបណ្ដេញអ្នកស្រុកទាំងបង្ខំចេញពីដីស្រែចម្ការយកដីនោះទៅជួលឲ្យក្រុមហ៊ុនបរទេសជាដើមទោះបីជាមនុស្សពេញប្រទេសរួមទាំងសហគមន៍អន្តរជាតិផងនាំគ្នាស្រែកតវ៉ាដោយបញ្ចេញនៅរបាយការណ៍អង្កេតមានភស្តុតាងត្រឹមត្រូវយ៉ាងណាក៏ដោយក៏អ្នកដឹកនាំនៅតែប្រកែកមិនទទួលយកការពិតមិនតែប៉ុណ្ណោះថែមទាំងជេរប្រតិចអ្នកដែលចង្អុលបង្ហាញពីសកម្មភាពខុសឆ្គងនោះទៀតផងប្រហែលជាមិនមានការអភិវឌ្ឍអ្វីជាដុំកំភួនហើយមើលទៅបានជាប្រមុខដឹកនាំតែងតែខំធ្វើឲ្យកក្រឹបកក្រែងខ្លាំងណាស់ចំពោះការងារសាមញ្ញធម្មតាហើយគួរតែដោះស្រាយប៉ុន្មានអាណត្តិមកហើយមានដូចជាការសង់ស្ពានអាកាសដោះស្រាយបញ្ហាចរាចរណ៍នៅទីក្រុងមួយដែលកកស្ទះនិងសង់ផ្សារទំនើបលក់ទំនិញនាំចូលពីបរទេសជាដើមនៅប្រទេសដទៃការងារសង់និងសម្ពោធស្ពានឬផ្សារជាដើមគឺជាភារកិច្ចរបស់អ្នកជំនាញនៅតាមសាលាសង្កាត់សាលាក្រុងតែប៉ុណ្ណោះដោយនេះប្រសិនបើមានការកំណត់អាណត្តិនាយករដ្ឋមន្ត្រីវាអាចផ្ដល់ឱកាសឲ្យមានអ្នកដឹកនាំថ្មីដែលអាចមានគំនិតថ្មីមិនរំពឹងតែទៅលើការលក់ឬជួលគេដំណើរប្រវត្តិសាស្ត្រជាតិលក់ទឹកលក់ដីលក់ព្រៃព្រឹក្សានោះទេការកាន់អំណាចយូរក៏ផ្ដល់ឱកាសឲ្យអ្នកកាន់អំណាចកសាងនូវយន្តការការពារអំណាចរបស់ខ្លួនឲ្យបានរឹងមាំដែលកម្រនឹងមានវិធីធ្វើឲ្យងាយចុះចេញពីតំណែងបានឡើយយន្តការការពារអំណាចរបស់ខ្លួនឲ្យនៅយូរអង្វែងនោះមានដូចជាការដាក់ស្ថាប័នទទួលបន្ទុកការបោះឆ្នោតឲ្យនៅក្រោមការត្រួតពិនិត្យរបស់ខ្លួនការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយនិងការក្តាប់ក្តាប់កងកម្លាំងប្រដាប់អាវុធជាដើមសូម្បីតែព្រះមហាក្សត្រក៏ត្រូវលោកនាយករដ្ឋមន្ត្រីជាអ្នកជ្រោមជ្រែងឲ្យឡើងសោយរាជដែរធ្វើម៉េចបើលោកនាយករដ្ឋមន្ត្រីកាន់អំណាចបានយូរជាងលោកត្រូវមានភារៈជាអ្នកជ្រើសរើសស្ទើរគ្រប់ស្ថាប័នដល់អញ្ចឹងទៅអ្នកដែលត្រូវលោកជ្រើសរើសនោះតែងតែស្ដាប់បង្គាប់លោកទីបំផុតអំណាចរត់ទៅប្រមូលផ្ដុំតែទៅលើបុគ្គលម្នាក់មន្ត្រីដែលនៅជុំវិញលោកដែលភាគច្រើនសុទ្ធតែលោកប្រោសប្រទានផ្ដល់អំណាចឲ្យនាំគ្នាគោរពបូជាលោកចាត់ទុកលោកជាទីសក្ការៈពួកគេមិនត្រឹមតែអោនលំទោននៅចំពោះមុខលោកទេសូម្បីតែការសរសេរលិខិតស្នាមនានាឲ្យតែប៉ះចំឈ្មោះឬក៏រមងាររបស់លោកក៏គេត្រូវបដូរពុម្ពអក្សរឲ្យធំជាងច្បាស់ជាង
ប្រណិតជាងអក្សរដទៃទៀតក្នុងលិខិតទាំងមូលនោះដែរយូរទៅមន្ត្រីនៅក្រោមអាវ៉ាតលោកស្ទើរតែទាំងអស់ហាក់ដូចជានាំគ្នាធ្វើការដើម្បីតែបង្ហាញសកម្មភាពរបស់ខ្លួនឲ្យលោកហ៊ុនសែនបានឃើញជាងមានទិសដៅក្នុងការបម្រើជាតិនិងប្រជាជនមានមន្ត្រីមិនតិចទេដែលពេលចុះធ្វើសកម្មភាពផ្សេងតែងជួលអ្នកកាសែតឲ្យចុះផ្សាយពីសកម្មភាពរបស់ខ្លួនប្រសិនបើមេធំចេញទៅបេសកកម្មនៅក្រៅប្រទេសគេឲ្យលុយអ្នកកាសែតថែមទៀតដើម្បីឲ្យផ្អាប់រឿងនោះទុកសិនកុំទាន់ចេញផ្សាយចាំសម្ដេចមកវិញសិនទើបផ្សាយដើម្បីឲ្យសម្ដេចបានឃើញបន្ថែមលើនេះអ្នកកាន់អំណាចជាពិសេសអ្នកកាន់អំណាចកាន់តែយូរកាន់តែមានប្រៀបច្រើនជាងអ្នកដែលមិនកាន់អំណាចក្នុងការអួតអាងពីសមិទ្ធផលទាំងឡាយដែលខ្លួនបានធ្វើទោះតិចឬច្រើនក្តីក្នុងការឃោសនារោគសម្លេងឆ្នោតម្ដងក្រុមអ្នកកាន់អំណាចតែងឆក់ឱកាសនោះវាយបកទៅអ្នកដែលមិនមានឱកាសបានកាន់អំណាចពាក្យដែលក្រុមអ្នកកាន់អំណាចនិងអ្នកគាំទ្រតែងលើកឡើងនោះគឺថាមើលចុះគណៈបកប្រឆាំងបានធ្វើអ្វីខ្លះក្រៅតែពីស្រែកបន្ទុចបង្អាក់ដំណើរអភិវឌ្ឍជាដើមឥទ្ធិពលនៃទឹកប្រាក់របស់អ្នកដែលរកស៊ីកាក់កបជាមួយនឹងអ្នកកាន់អំណាចដុសស្នឹមក៏ជួយបង្កើតប្រព័ន្ធរបាំងការពារមួយមិនឲ្យបេក្ខជននយោបាយដទៃហក់ចូលក្នុងសៃវៀនដឹកនាំប្រទេសបានដោយងាយៗនោះឡើយនៅកម្ពុជាបច្ចុប្បន្នគេកម្រឃើញមានថៅកែរកស៊ីធំណាដែលមិនមានតំណែងណាមួយក្នុងរចនាសម្ព័ន្ធអំណាចរដ្ឋាភិបាលទេបើមិនមានតួនាទីជាសមាជិកសភាឬព្រឹទ្ធសភាទេក៏មានតំណែងជាទីប្រឹក្សាសម្ដេចនេះឬឯកឧត្តមនោះដែរពួកគាត់រកស៊ីមានបានដោយសារគាត់មានទំនាក់ទំនងដ៏ជិតស្និទ្ធយូរអង្វែងចាក់ស្រេះជាមួយក្រុមមេដឹកនាំដូច្នេះពួកគាត់ក៏ត្រូវតែធ្វើយ៉ាងណាដើម្បីជួយទំនុកបម្រុងឲ្យអ្នកកាន់អំណាចនោះនៅក្រាញក្នុងអំណាចជាបន្តទៅទៀតដែរបើពួកគាត់ត្រូវចំណាយលុយសាងសង់សំណង់អ្វីមួយដែលអាចកេងចំណេញនយោបាយបានពួកគាត់មិនខ្លាចហុចលុយទាំងខ្ទាស់ជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅចំពោះមុខម៉ាស៊ីនថតរូបថតទូរទស្សន៍នោះទេមើលទៅពួកគេហាក់ដូចជាមានទឹកចិត្តជ្រះថ្លាណាស់ដើម្បីលើកទឹកចិត្តក្រុមសន្តិសុខស៊ីឈ្នួលដែលបានវាយបំបាយក្រុមបាតកោវាយអ្នកកាសែតពេលដែលក្រុមនេះបានភ្លក់រសជាតិដំបងរបស់បាតកោម្ដងវិញថៅកែរកស៊ីជួញដីធំនៅស្រុកខ្មែរនាំគ្នាតម្រង់ជួរខ្ចប់លុយទៅជួយដល់ពេទ្យប្រកបដោយទឹកមុខសោកសង្រេងដូចចេញពីបាតបេះដូងពិតគេធ្វើយ៉ាងណាឲ្យតែបានអែបអបនឹងមេដឹកនាំដែលបានផ្ដល់ឱកាសនិងជួយទំនុកបម្រុងឲ្យគេរកស៊ីមានបានតាំងពីពេលចាប់កវែកកឆ្នាំងដំបូងមកម្លេះការកំណត់អាណត្តិនាយករដ្ឋមន្ត្រីក៏ប្រហែលជាអាចជួយកាត់បន្ថយអំពើពុករលួយបានមួយចំណែកធំបើក្រុមអ្នកដឹកនាំកាន់តំណែងក្នុងរយៈពេលជាកំណត់មួយពួកគាត់ក៏ប្រហែលជាមិនមានលទ្ធភាពឥតព្រំដែនក្នុងការបង្កើតបណ្ដាញបកពួកនិយមគ្រួសារនិយមពេញស្ថាប័នរដ្ឋដែលបង្កឲ្យមានអំពើពុករលួយនិងមានឱកាសក្នុងការកេងចំណេញពីតួនាទីរបស់ខ្លួនដែរជាងនេះទៅទៀតការកំណត់អាណត្តិនាយករដ្ឋមន្ត្រីក៏ប្រហែលជាអាចបញ្ជៀសបាននូវជំងឺលង់ខ្លួនមួយចំនួនការអង្គុយស្រួលយូរពេកក្នុងការិយាល័យទំនើបមានព្រំស្រស់ស្អាតមានអ្នកបម្រើមានជំនួយការទីប្រឹក្សាអាមីអាថោងឆ្វេងស្ដាំចាំតែលើកជើងច្រើនពេកទៅអាចធ្វើឲ្យពួកគាត់លង់ខ្លួនភ្លេចនឹកគិតដល់ជីវិតសាមញ្ញធម្មតារបស់ប្រជាពលរដ្ឋទូទៅដែលគាត់មានភារៈបម្រើនិងដោះស្រាយជូនមានពេលខ្លះក្រុមអាមីអាថោងប្រហែលជាមិនចង់រំពឹលទុកមេរបស់ខ្លួនក៏លាក់បាំងបញ្ហាមួយចំនួនមិនឲ្យមេដឹងហើយពេលនោះទោះបីជាមេដឹកនាំនោះប្រកបដោយគតិបណ្ឌិតឆ្លៀសវៃយ៉ាងណាក៏ដោយក៏ទីបំផុតចេញមុខសារភាពថាខ្លួនមិនបានដឹងរឿងអីសោះម្យ៉ាងទៀតការកំណត់អាណត្តិនាយករដ្ឋមន្ត្រីក៏ប្រហែលជាអាចជួយឲ្យក្រុមអ្នកកាន់អំណាចយកចិត្តទុកដាក់ក្នុងការបំពេញការងារបម្រើជាតិបានពេញដៃពេញជើងជាងការមិនកំណត់ដែរជាពិសេសនៅក្នុងអាណត្តិចុងក្រោយដោយមេដឹកនាំនិងក្រុមបករបស់ខ្លួនដឹងថានឹងលែងមានសិទ្ធិឈរឈ្មោះឲ្យគេបោះឆ្នោតក្លាយជានាយករដ្ឋមន្ត្រីទៀតនោះគាត់អាចលែងខ្វល់ពីការខិតខំរកយុទ្ធសាស្ត្ររកសម្លេងឈ្នះឆ្នោតសម្រាប់អាណត្តិក្រោយទៀតហើយពេលនោះគាត់អាចបង្វែរការយកចិត្តទុកដាក់ទាំងស្រុងទៅនឹងការកសាងជាតិពិតនិងកសាងកេរ្តិ៍ឈ្មោះរបស់ខ្លួនពេលអស់អំណាចទៅនោះទៀតផងទោះជាយ៉ាងណាក៏ដោយអ្នកដែលនៅក្រាញនឹងអំណាចតែលើកហេតុផលផ្សេងពីការនៅបន្តកាន់អំណាចគ្មានព្រំដែនរបស់ខ្លួននោះគេតែងលើកឡើងថាមិនមែនមកពីការស្រឡាញ់អំណាចហើយក្រាញននាលនឹងអំណាចនោះទេតែមកពីថាខ្លួនជាអ្នកចេះជាងគេក្នុងការកាច់ចង្កូតដឹកនាំបានល្អព្រោះខ្លួនស្គាល់កលុកកណ្ដៀតសពគ្រប់រាប់សិបឆ្នាំហើយគ្មាននរណាចេះជាងខ្លួននោះទៀតទេនេះប្រហែលជាគ្រាន់តែជាពាក្យដោះសារការពីអំណាច
ដែលផ្ទុយស្រឡះពីពាក្យចាស់ខ្មែរពីបរមបុរាណដែលប្រដៅថាចេះឯងឲ្យក្រែងចេះគេខ្ញុំជុនច័ន្ទបុត្រ Vichu Azizi Serai Washington ចាលោកអ្នកនាងស្ដាប់ជីទីមេត្រីជារឿយៗអ្នកដែលមិនសប្បាយចិត្តនឹងរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងប្រដូចរបបនេះទៅនឹងរបបខ្មែរក្រហមតើការប្រដូចបែបនេះសមហេតុសមផលឬទេចាស់ជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រមានបទវិភាគមួយពិនិត្យមើលថាតើរបបបច្ចុប្បន្នរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរបបខ្មែរក្រហមដូចគ្នាឬខុសគ្នាយ៉ាងណាដោយនិយាយផ្ទុយពីសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលតែងតែក្រើនរំលឹកប្រជាពលរដ្ឋឲ្យប្រៀបធៀបជីវភាពរស់នៅសម័យបច្ចុប្បន្នទៅនឹងជីវិតកាលពី35ឆ្នាំមុនដើម្បីឲ្យមើលឃើញថារបបនេះគ្រាន់បើជាងរបបខ្មែរក្រហមនោះអ្នកដែលរងទុក្ខដោយសាររបបបច្ចុប្បន្នតែងតែចោទប្រកាន់ថាសម័យតេជោដូចគ្នាឬអ្នកខ្លះថាអាក្រក់ជាងសម័យខ្មែរក្រហមទៅទៀតយើងសាកល្បងពិនិត្យមើលទាំងអស់គ្នាថាតើការចោទប្រកាន់នេះមានមូលដ្ឋានត្រឹមត្រូវដែរឬទេជាដំបូងយើងពិនិត្យមើលប្រព័ន្ធដឹកនាំប្រទេសនៃរបបទាំងពីរនេះសិនអ្វីត្បិតតែមានឈ្មោះជាផ្លូវការថាកម្ពុជាប្រជាធិបតេយ្យរបបខ្មែរក្រហមប្រកាន់លទ្ធិកុម្មុយនីសផ្ដាច់ការមិនយកប្រជាពលរដ្ឋជាធំនោះទេរបបខ្មែរក្រហមគ្មានគណៈបកនយោបាយដទៃណាក្រៅតែពីគណៈបកកុម្មុយនីសដែលកាន់អំណាចនោះឡើយរបបបច្ចុប្បន្ននេះវិញជារបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនិងជារបបសេរីពហុបករដ្ឋាភិបាលកើតឡើងពីការបោះឆ្នោតដោយមានគណៈបកជាច្រើនចូលរួមប្រកួតប្រជែងហើយបើតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានទាំងគណៈបកប្រឆាំងមានទាំងគណៈបកបញ្ឆោតក៏ប៉ុន្តែត្រង់ថាការបោះឆ្នោតនោះត្រឹមត្រូវឬកេងបន្លំបែបណាវាជារឿងមួយផ្សេងទៀតចំពោះការសិក្សារៀនសូត្រវិញពួកមេខ្មែរក្រហមភាគច្រើនបានទៅរៀននៅបរទេសអ្នកខ្លះបានសញ្ញាបត្របណ្ឌិតហើយត្រឡប់មកស្រុកវិញទើបទៅចូលរួមជាមួយចលនាតស៊ូនៅក្នុងព្រៃមេដឹកនាំបច្ចុប្បន្ននេះវិញភាគច្រើនរៀនបាន 4-5 ថ្នាក់ហើយរត់ចូលព្រៃតែម្ដងពួកគាត់មិនបានទៅចូលរៀនក្នុងថ្នាក់នៅបរទេសដោយមេដឹកនាំខ្មែរក្រហមទេទាល់តែបានឡើងកាន់អំណាចហើយទើបពួកបរទេសគេនាំគ្នាតម្រង់ជួរយកសញ្ញាបត្របណ្ឌិតមកជូនដល់ផ្ទះតែម្ដងនៅក្នុងសម័យខ្មែរក្រហមសម្ដីទាំងឡាយរបស់មេខ្មែរក្រហមឬអង្គការคล้ายទៅជាមាគ៌ាដឹកនាំដ៏ភ្លឺស្វាងហើយអ្នកដែលហ៊ានសួរដេញដោលពីសម្ដីរបស់អង្គការត្រូវគេចាត់ទុកថាជាអ្នកមិនដើរតាមមាគ៌ាដឹកនាំដ៏ភ្លឺស្វាងនោះទេហើយត្រូវគេយកទៅវាយចោលនៅក្នុងសម័យនេះវិញសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរបស់អ្នកដឹកនាំដទៃទៀតត្រូវបានគេចាត់ទុកថាជាប្រសាសន៍ប្រកបដោយគតិបណ្ឌិតនិងបញ្ញាញាណដ៏ខ្ពង់ខ្ពស់ដោយសម្ដីរបស់លោកនាយករដ្ឋមន្ត្រីពោពេញទៅដោយគតិនិងបញ្ញាខ្ពស់ដូច្នេះសម្ដីដែលផ្សេងពីលោកគឺជាសម្ដីអគតិសម្ដីល្ងងខ្លៅថោកទាបជនទាំងឡាយណាដែលនិយាយអ្វីខុសពីសម្ដីលោកក៏ត្រូវគេចាត់ទុកថាជាក្រុមជនអគតិជនល្ងងខ្លៅជនថោកទាបចំពោះភាសាវិញក្នុងសម័យខ្មែរក្រហមពាក្យខ្មែរមួយចំនួនមានន័យបញ្ច្រាស់ទៅវិញឧទាហរណ៍ពាក្យថាយកទៅកសាងឬយកទៅរៀនសូត្រមិនមែនមានន័យថាមានសំណាងបានទៅរៀនសូត្រដូចន័យដែលយើងបានស្គាល់នោះទេប្រសិនបើអង្គការយកទៅរៀនសូត្រឬយកទៅកសាងគឺមានន័យថាយកទៅកំទេចចោលក្នុងសម័យតេជោនេះគេមិនសូវឃើញមានការប្រើប្រាស់ពាក្យឲ្យបញ្ច្រាស់ផ្ទុយពីន័យដើមទាំងស្រុងដោយកាលសម័យប៉ុលពតទេគេគ្រាន់តែដូរន័យខ្លះៗពាក្យដែលយើងធ្លាប់ឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ជាញឹកញាប់ដូចជាពាក្យថាការពីរដ្ឋធម្មនុញ្ញជាឧទាហរណ៍មិនមែនមានន័យបញ្ច្រាស់ថារំលាយរដ្ឋធម្មនុញ្ញនោះទេពាក្យការពីនៅតែមានន័យថាការពីដដែលគ្រាន់តែមិនការពីរដ្ឋធម្មនុញ្ញតែការពីអំណាចផ្ដាច់ការបើគេនិយាយថារដ្ឋាភិបាលនឹងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីការពីរដ្ឋធម្មនុញ្ញគឺមានន័យថាត្រូវបាញ់សម្លាប់បាញ់ត្រូវចាប់មនុស្សដាក់គុកចាប់ដើម្បីការពីអំណាចអ្នកណាក៏ដោយឲ្យតែធ្វើសកម្មភាពអ្វីមួយដែលអាចឲ្យមេដឹកនាំគិតថាអាចប៉ះពាល់ដល់ការកាន់អំណាចរបស់ខ្លួនអ្នកនោះនឹងត្រូវប្រឈមមុខនឹងគ្រោះថ្នាក់ដល់អាយុជីវិតពីសំណាក់អាជ្ញាធរក្រោមពាក្យថាដើម្បីការពីរដ្ឋធម្មនុញ្ញនេះឯងនៅមានពាក្យមួយចំនួនទៀតដែលកំពុងពេញនិយមក្នុងវណ្ណៈមេដឹកនាំបច្ចុប្បន្ននោះគឺពាក្យអភិវឌ្ឍពាក្យនេះក៏មានន័យคล้ายពីន័យដើមច្រើនដែរប្រសិនបើមានថៅកែណាចង្អុលទីតាំងណាដែលមានមនុស្សរស់នៅថាជាតំបន់អភិវឌ្ឍអ្នករស់នៅតំបន់នោះប្រញាប់បបួលកូនចៅនាំគ្នាវិចបង្វិចទៅរកដើមឈើជ្រកឲ្យហើយទៅបើចង្អុលចំព្រៃណាថាជាតំបន់អភិវឌ្ឍវិញមិនយូរមិនឆាប់ព្រៃនោះនឹងคล้ายជាទីរហោឋានដូចជាព្រៃឡង់ជាដើមចំពោះប្រជាជនវិញនៅសម័យខ្មែរក្រហមគេចែកជាពីរប្រភេទគឺប្រជាជនចាស់និងប្រជាជនថ្មីប្រជាជនចាស់គឺជាអ្នកដែលត្រូវបានពួកខ្មែរក្រហមក្តោបក្តាប់មុន
ឬដែលខ្មែរក្រហមហៅថារំដោះបានមុនរីឯប្រជាជនថ្មីគឺជាអ្នកដែលខ្មែរក្រហមទើបវាយដណ្ដើមបានតាមក្រោយនៅពេលដែលពួកគេវាយរំលំរបបលោកសេនាប្រមុខលន់នល់នៅថ្ងៃទី17មេសាឆ្នាំ1975ដូច្នេះហើយបានជាជួនកាលគេហៅប្រជាជនថ្មីថាពួក17មេសានៅក្នុងសម័យតេជោនេះប្រជាពលរដ្ឋសាមញ្ញខ្លួនឯងហាក់ដូចជាមិនមានការបែងចែកក្រុមបកទេអ្វីត្បិតតែពួកគាត់អាចមានទស្សនៈគាំទ្របកផ្សេងគ្នាក៏ដោយពួកគាត់រស់នៅក្នុងស្រុកភូមិដោយសុខសាន្តជាមួយគ្នាតាមពិតគឺអាជ្ញាធរនៅតាមមូលដ្ឋានទេដែលព្យាយាមបែងចែកតាមដានប្រជាជនថាជាក្រុមគាំទ្រគណៈបកនេះឬគណៈបកនោះបើពិនិត្យឲ្យមែនទែនទៅការបែងចែកពួកក្រុមហាក់មានទៅលើវណ្ណៈអ្នកដឹកនាំឯនោះទៅវិញទេគឺមានការបែងចែកយ៉ាងហោចណាស់3ក្រុមគឺមានក្រុមអ្នកចាស់អ្នកថ្មីនិងអ្នកលក់ខ្លួនអ្នកចាស់គឺជាក្រុមអ្នកដែលបានរត់ទៅវៀតណាមរួចចូលរួមបង្កើតរណសិរ្សសាមគ្គីសង្គ្រោះជាតិថ្ងៃ2ធ្នូដើម្បីចូលមកវាយបណ្ដេញពួកខ្មែរក្រហមអ្នកចាស់ភាគច្រើនមានតំណែងធំក្រាក់និងមានតំណែងដឹកនាំសំខាន់ក្នុងជួរគណៈបកប្រជាជនកម្ពុជាអ្នកថ្មីគឺជាអ្នកដែលបានចូលរួមជាមួយរដ្ឋាភិបាលក្រោយថ្ងៃ7មករាអ្នកថ្មីអាចមានតំណែងធំសំខាន់ក្នុងបកនិងក្នុងរដ្ឋាភិបាលបានខ្លះដែររីឯចំណាត់ថ្នាក់ទី3គឺពួកអ្នកលក់ខ្លួនវិញគឺជាក្រុមអ្នកនយោបាយដែលលោកនាយករដ្ឋមន្ត្រីអូសទាញបានពីគណៈបកនយោបាយដទៃតាមការផ្ដល់លុយកាក់ឬតំណែងក្រុមអ្នកលក់ខ្លួននេះមិនសូវមានមុខតំណែងដែលមានឥទ្ធិពលក្នុងរដ្ឋាភិបាលឬមានឱកាសចូលជ្រៅទៅក្នុងជួរគណៈបកប្រជាជនកម្ពុជាទេចំពោះស្ថាប័នព្រះមហាក្សត្រវិញរបបខ្មែរក្រហមមិនត្រូវការស្ដេចទេសម្ដេចព្រះនរោត្តមសីហនុត្រូវបានពួកខ្មែរក្រហមឃុំព្រះកាយនៅក្នុងព្រះរាជវាំងក្រុងភ្នំពេញពួកខ្មែរក្រហមចាត់ទុកថារបបសក្តិភូមិជារបបជិះជាន់ធ្វើស្រែលើខ្នងរាស្ត្រផ្ទុយទៅវិញរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកដំកើងព្រះមហាក្សត្រតាមពិតគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះហើយដែលបានលើកសម្ដេចព្រះនរោត្តមសីហនុជាព្រះមហាក្សត្រឡើងវិញដោយមិនចាំបាច់ឲ្យព្រះអង្គពិបាកនឹងចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតឬចូលប្រឡូកក្នុងឆាកនយោបាយឡើយផ្ទុយពីពួកខ្មែរក្រហមដែលចាត់ទុកថាព្រះមហាក្សត្រគ្មានប្រយោជន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថាស្ថាប័នព្រះមហាក្សត្រជាគន្លឹះមួយជាពិសេសក្នុងការដណ្ដើមសន្លឹកឆ្នោតដូច្នេះហើយបានជាលោកយកចិត្តទុកដាក់នឹងកិច្ចការព្រះបរមរាជវាំងខ្លាំងណាស់រហូតដល់ទៅចាត់ឲ្យមានមន្ត្រីជាន់ខ្ពស់ពីគណៈបកប្រជាជនកម្ពុជាទៅចាំហែហមជួយតាមដានមើលកិច្ចការរបស់ព្រះអង្គផងលោកនាយករដ្ឋមន្ត្រីខ្លួនឯងវិញក៏ធ្លាប់មានប្រសាសន៍ជាសាធារណៈដែរថាលោកនឹងតាមការពារស្ថាប័នព្រះមហាក្សត្រជារៀងដរាបរហូតដល់ពេលណាដែលព្រះមហាក្សត្រឈប់ធ្វើតាមបញ្ជាលោកទើបលោករំលាយចោលចំណែកវិស័យសាសនាវិញរបបខ្មែរក្រហមមិនអនុញ្ញាតឲ្យមានសាសនាអ្វីទាំងអស់ព្រះសង្ឃត្រូវពួកខ្មែរក្រហមចាប់សឹកហើយបញ្ជូនទៅឲ្យធ្វើការនៅតាមការដ្ឋានសម័យតេជោព្រះពុទ្ធសាសនាមានការវិវត្តប្លែកគួរឲ្យចាប់អារម្មណ៍ព្រះភិក្ខុសង្ឃរួមទាំងសម្ដេចសង្ឃផងអាចដើរឃោសនាឲ្យគណៈបកប្រជាជនកម្ពុជាបានដោយមិនត្រូវបានចាត់ទុកថាខុសនឹងពុទ្ធឱវាទទេឯព្រះសង្ឃដែលមិនឃោសនាឲ្យគណៈបកប្រជាជនកម្ពុជាហើយងាកមករួមដៃជាមួយប្រជាពលរដ្ឋក្នុងការស្វែងរកយុត្តិធម៌សង្គមទើបត្រូវអាជ្ញាធរចាត់ទុកថាជាព្រះសង្ឃคล้ายមិនគោរពប្រតិបត្តិតាមគន្លងព្រះពុទ្ធសាសនាហើយត្រូវគេចាប់ដាក់គុកឬដេញវាយទាំងមិនទាន់សឹកទីក្រុងភ្នំពេញវិញកាលពីសម័យខ្មែរក្រហមគ្មានប្រជាពលរដ្ឋធម្មតារស់នៅទេខ្មែរក្រហមដេញប្រជាជនចេញអស់ឲ្យទៅធ្វើការនៅឯស្រែក្រុងភ្នំពេញសម័យឥឡូវមានមនុស្សរស់នៅកកស្ទះមិនមានការបណ្ដេញមនុស្សចេញទាំងអស់ដូចសម័យប៉ុលពតទេគេដេញតែតំបន់ដែលត្រូវអភិវឌ្ឍដោយដុំដូចជាតំបន់បឹងកក់បុរីកីឡានិងដីក្រហមជាដើមនិយាយពីការអភិវឌ្ឍវិញគុំទៅយកសម័យខ្មែរក្រហមមកប្រដូចនឹងសម័យនេះឲ្យសោះសម័យខ្មែរក្រហមភ្នំពេញស្ងាត់ជ្រាបគ្មានការអភិវឌ្ឍអ្វីទាំងអស់ក្នុងសម័យដៃជោគេអភិវឌ្ឍគ្មានសល់ចន្លោះណាមួយដុំទេដីសួនច្បារក៏អភិវឌ្ឍឲ្យទៅជាផ្ទះល្វែងជាធនាគារបឹងធម្មជាតិដែលមានមនុស្សរស់នៅក្បែរមាត់បឹងក៏គេបណ្ដេញមនុស្សចេញរួចចាក់ដីលុបបឹងដើម្បីអភិវឌ្ឍទាំងស្រុងតែម្ដងសាលារៀនមន្ទីរពេទ្យរោងកុនរោងល្ខោនជាតិក៏ត្រូវគេអភិវឌ្ឍឲ្យទៅជាផ្ទះល្វែងជាកន្លែងម៉ាស្សាការ៉ាអូខេកាស៊ីណូឬជាផ្ទះបនជាដើមខ្មែរក្រហមមិនមានលុយចាយទេអ្វីត្បិតតែគេបោះពុម្ពលុយមែនតែគេមិនដែលបញ្ចេញឲ្យប្រជាពលរដ្ឋចាយឡើយក្នុងសម័យដៃជោវិញលុយប្រភេទណាក៏មានដែរលុយរៀលលុយដុល្លារចាយពេញក្រុងលុយបាតលុយដុងចាយពេញប្រទេសហើយបើនិយាយអំពីសិទ្ធិក្នុងការផ្សាយនិងទទួលព័ត៌មានវិញរបបខ្មែរក្រហមមិនអនុញ្ញាតឲ្យមានសោះតែម្ដងរបបនោះគ្មានវិទ្យុទូរទស្សន៍
ឬកាសែតណាក្រៅពីរបស់អង្គការទេសម័យដេជោវិញវិទ្យុទូរទស្សន៍កាសែតឯកជនមានប្រងព្រាតរាប់មិនអស់ហើយអាចសរសេរសរសើរពីសម្ដេចបានដោយសេរីអ្នកកាសែតណាឬស្ថាប័នព័ត៌មានណាដែលមិនសរសេរសរសើរសម្ដេចត្រូវគេចាត់ទុកថាជាអ្នកកាសែតប្រឆាំងជាក្រុមអគតិឬជាក្រុមអ្នកនៅបរទេសមិនសូវយល់ពីស្ថានភាពពិតនៅកម្ពុជាសរសេរដើម្បីតែបន្តិចបង្អាក់ដំណើរអភិវឌ្ឍរបស់សង្គមជាតិបើសរសេររិះគន់ខ្លាំងគេចាប់ដាក់គុកឬបាញ់ចោលតែម្ដងការធ្វើបាតកម្មតវ៉ាក៏មិនអនុញ្ញាតឲ្យមានដែរក្នុងសម័យប៉ុលពតសម័យនេះគេអនុញ្ញាតឲ្យមានការធ្វើបាតកម្មតវ៉ាខ្លះដើម្បីឲ្យស្របទៅនឹងនិយមន័យនៃសង្គមប្រជាធិបតេយ្យក៏ប៉ុន្តែប្រសិនបើការធ្វើបាតកម្មនោះបែបក៏ក្រើករំជួយបន្តិចបាតកោទាំងនោះលែងត្រូវគេចាត់ទុកថាជាបាតកោទៀតហើយគេបង្កើតឈ្មោះថ្មីថាជាក្រុមជនអនាធិបតេយ្យរួចគេបាញ់សម្លាប់ចោលតែម្ដងក្រោមហេតុផលថាដើម្បីរក្សាសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមនៅសម័យខ្មែរក្រហមស្ថាប័នមួយចំនួនដូចជាកាកបាទក្រហមជាដើមត្រូវខ្មែរក្រហមបំបិទមិនឲ្យមានក្នុងសម័យដេជោលោកយកចិត្តទុកដាក់ខ្លាំងណាស់ចំពោះស្ថាប័នមួយនេះរហូតដល់លើកដំកើងភរិយារបស់លោកជាមេដឹកនាំទៀតផងតាំងពីសម្ដេចគតិព្រឹទ្ធបណ្ឌិតបានឡើងដឹកនាំមកកាកបាទក្រហមកម្ពុជាបានរីកចម្រើនខ្លាំងណាស់ហើយបន្តិចម្ដងកាកបាទក្រហមកម្ពុជាបានបំពេញមុខងារបន្ថែមលើសពីនីតិរបស់ខ្លួនរហូតសឹងក្លាយជាសេនាធិការពង្រឹងគណៈបកប្រជាជនកម្ពុជាយ៉ាងមានប្រសិទ្ធភាពដោយស្ថិតក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតដូច្នេះកាកបាទក្រហមកម្ពុជាល្បីរន្ទឺណាស់មានអ្នកនិពន្ធមួយចំនួនខំបូជាប្រាជ្ញាស្មារតីនិងកម្លាំងកាយចិត្តទាំងអស់ដែលខ្លួនមានដើម្បីនិពន្ធបទចម្រៀងនិងសរសេរបទយោការលើកសរសើរពីស្នាដៃរបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតក្នុងការដឹកនាំស្ថាប័នដ៏អស្ចារ្យមួយនេះអ្នកខ្លះខំសរសេរនិងខំផ្សាយលើកសរសើរអំពីកាកបាទក្រហមកម្ពុជារហូតដល់ធ្លាក់ខ្លួនពីអ្នកនិពន្ធទៅជាបានងារជាឯកឧត្តមទៅវិញហើយប្រហែលដោយការជឿជាក់ក្នុងការដឹកនាំរបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតនេះដែរឈ្មោះអ្នករកស៊ីធំមួយចំនួនក៏តម្រង់ជួរគ្នាខ្ចប់លុយមកជួយកាកបាទក្រហមកម្ពុជាទោះជាមានការអំពាវនាវឬមិនមានក្តីពួកឈ្មួញទាំងនោះហាក់មានទឹកចិត្តជ្រះថ្លាណាស់ពួកគាត់គ្មានចង់បានអ្វីក្រៅតែពីបានឈរថតជាមួយសម្ដេចគតិព្រឹទ្ធបណ្ឌិតដើម្បីផ្តិតពង្រីកយកទៅតាំងហាងរបស់ខ្លួនគ្រាន់តែឲ្យគេឯងគោរពបូជាតែប៉ុណ្ណោះបាទនេះគឺជាការសាកល្បងប្រៀបធៀបមួយចំនួនពីសម័យខ្មែរក្រហមនិងសម័យដៃជោតើរបបទាំងពីរនេះដូចគ្នាឬខុសគ្នាយ៉ាងណានោះសូមលោកអ្នកស្ដាប់សម្រាប់ចិត្តខ្លួនឯងចុះខ្ញុំជុនច័ន្ទបុត្រ Vithu Azizi Serai Washington ចាក់គិតមកដល់ថ្ងៃអង្គារទី14ខែមករានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាន់អំណាចជាប្រមុខរដ្ឋាភិបាលមកពីគណៈបកប្រជាជនកម្ពុជាបាន28ឆ្នាំគត់ហើយលោកត្រូវបានមនុស្សមួយចំនួនជាពិសេសជនបរទេសប្រសិទ្ធនាមលោកថាជាបរិសុទ្ធខ្លាំងឬស្រង់មែននៅកម្ពុជាចានៅក្នុងឱកាសខួបទី28នៃការកាន់អំណាចរបស់លោកហ៊ុនសែននេះលោកជុនច័ន្ទបុត្រមានបទវិភាគមួយពិនិត្យមើលថាតើលោកហ៊ុនសែនពិតជាបរិសុទ្ធខ្លាំងមែនឬក៏យ៉ាងណាកិត្តិនាមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនមែនត្រូវបានគេស្គាល់តែនៅក្នុងប្រទេសកម្ពុជាទេឈ្មោះលោកល្បីសុសសាយពេញពិភពលោកអ្នកខ្លះហៅលោកថាជាបរិសុទ្ធខ្លាំងប្រហែលជាគេសំដៅទៅលើការបង្ក្រាបមនុស្សរើសមុខរបស់លោកអ្នកខ្លះទៀតហៅលោកថាជាមេដឹកនាំផ្ដាច់ការប្រហែលជាគេសំដៅទៅលើសមត្ថភាពវាយបំបែកនិងរំលាយគូប្រកួតមិនទុកឲ្យមានពីររបស់លោកនៅឯកម្ពុជាជាផ្លូវការគេមិនហៅលោកថាជាបរិសុទ្ធខ្លាំងទេលោកមានងារដែលព្រះមហាក្សត្រទ្រង់សពព្រះទេប្រទានថាជាសម្ដេចអគ្គមហាសេនាបតីដៃជោហ៊ុនសែនប៉ុន្តែទុកជាព្រះមហាក្សត្រមិនប្រទានងារបរិសុទ្ធខ្លាំងជូនលោកក៏ដោយចុះលោកជាបរិសុទ្ធខ្លាំងសម្រាប់មនុស្សមួយចំនួនធំរួចទៅហើយបើលោកមិនខ្លាំងមិនមែនលោកចាញ់ឆ្នោតហើយអាចឡើងធ្វើជានាយករដ្ឋមន្ត្រីបានទេនេះបើនិយាយអំពីការបោះឆ្នោតកាលពីសម័យអ៊ុនតាក់ឆ្នាំ1993មិនមែនតែលោកហ៊ុនសែនខ្លួនឯងទេដែលខ្លាំងសាច់សារលោហិតរបស់លោកទោះសាច់ជិតឬឆ្ងាយក៏ទទួលចំហាយខ្លាំងនេះដែរក្មួយបង្កើតរបស់លោកជាឧទាហរណ៍ស្រាប់ខ្លាំងរហូតដល់ទៅកោះយកភ្នំធ្វើជារបងផ្ទះផងគ្មាននរណាហ៊ានកោដាក់ទេទោះបីជាគេនាំគ្នាយកដៃរឺតទ្រូងដកដង្ហើមធំពេលដែលគេធ្វើដំណើរកាត់ផ្ទះនោះដែលស្ថិតនៅពីក្រោយសន្តាគារអង្គទកុងទីណងតាល់នៅក្រុងភ្នំពេញនោះក៏ដោយបើតាមសិភៅប្រវត្តិរបស់លោកដែលនិពន្ធដោយជនជាតិឥណ្ឌាជាប្តីប្រពន្ធ2នាក់ក្រោមចំណងជើងថាបុរសខ្លាំងកម្ពុជាពី
ពីក្មេងវត្តទៅជានាយករដ្ឋមន្ត្រីលោកហ៊ុនសែនមានកំណើតកើតជានៅពីមកោះស្នាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមជាខេត្តមួយដែលលោកទើបនឹងហែកជា2នេះឯងលោកកើតនៅថ្ងៃទី5ខែសីហាឆ្នាំ1952ហើយបានចូលរួមជាមួយចលនាតស៊ូនៅក្នុងព្រៃពេលដែលលោកមានអាយុ18ឆ្នាំនោះគឺជាក្រុមតស៊ូប្រឆាំងនឹងរបបសាធារណរដ្ឋរបស់លោកសេនាប្រមុខលន់ នល់ដែលសម្ដេចព្រះនរោត្តមសីហនុទ្រង់សពប្រទេសហៅថាក្រុមខ្មែរក្រហមលោករៀបអាពាហ៍ពិពាហ៍ក្នុងឆ្នាំ1975ជាមួយសមមិត្តនារីពេទ្យខ្មែរក្រហមម្នាក់គឺលោកស្រីប៊ុនរ៉ានីហ៊ុនសែនកាលនោះលោកក៏ជាទាហានខ្មែរក្រហមមួយរូបដែរក្នុងរយៈពេលកាន់អំណាច28ឆ្នាំកន្លងទៅនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដើរជាតួឯកសំខាន់ម្នាក់ក្នុងការធ្វើឲ្យមានការផ្លាស់ប្ដូរឈុតឆាកនយោបាយនៅកម្ពុជាគឺតាំងពីសម័យសង្គ្រាមត្រជាក់ដែលកម្ពុជាស្ថិតនៅក្រោមការប្រទាញប្រទង់រវាងមនោគមវិជ្ជានយោបាយនៃប្លុកកុម្មុយនីសនិងប្លុកសេរីរហូតដល់សម័យដែលកម្ពុជាត្រូវឈានចូលដល់របបសេរីប្រជាធិបតេយ្យពហុបកទោះជាយ៉ាងណាក៏ដោយការផ្លាស់ប្ដូរទាំងនេះមួយផ្នែកកើតចេញពីឥទ្ធិពលនៃចរន្តនយោបាយអន្តរជាតិនិងមួយផ្នែកទៀតកើតចេញពីមហិច្ឆតារក្សាអំណាចគ្រប់គ្រងកម្ពុជារបស់លោកហ៊ុនសែនតែម្ដងស្នាដៃលេចធ្លោមួយចំនួនដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងអ្នកគាំទ្រលោកតែងលើកយកមកនិយាយជាញឹកញយគឺការដែលលោកចូលរួមក្នុងការធ្វើឲ្យមានកិច្ចចរចារវាងភាគីចំនួនខ្មែរទាំង4ក្រុមដែលឈានទៅដល់ការចុះកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនិងការបញ្ចប់របបខ្មែរក្រហមក៏ប៉ុន្តែបើពិនិត្យឲ្យដិតដល់ការចរចារវាងភាគីចំនួនខ្មែរទាំង4ក្រុមនាពេលនោះមួយផ្នែកធំកើតចេញពីការដួលរលំនៃរបបកុម្មុយនីសដែលនាំឲ្យមានការបញ្ចប់សង្គ្រាមត្រជាក់រវាងប្លុកកុម្មុយនីសដឹកនាំដោយសហភាពសូវៀតនិងប្លុកសេរីដឹកនាំដោយសហរដ្ឋអាមេរិកដល់ពេលនោះសហភាពសូវៀតជួបប្រទះនឹងវិបត្តិសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរអតីតប្រធានាធិបតីសហភាពសូវៀតលោកមីខាអ៊ីល ហ្គូរបាឆូវបានងាកទៅចាប់ដៃជាមួយលោកសេរីហើយដូរប្រព័ន្ធគ្រប់គ្រងបែបកុម្មុយនីសផ្ដាច់ការឲ្យទៅជាបែបសេរីពហុបកតាមលោកខាងលិចវិញស្ថិតក្នុងរបបចរន្តនយោបាយថ្មីនេះសហភាពសូវៀតក៏គ្មានហេតុផលអ្វីនឹងបន្តផ្ដល់ជំនួយថវិកានិងគ្រឿងសព្វាវុធរបស់ខ្លួនដល់កងទ័ពវៀតណាមក្នុងបេសកកម្មជួយប្រទេសកម្ពុជាជាបងប្អូនក្នុងត្រកូលកុម្មុយនីសនឹងគ្នានោះទៀតដែររបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននាពេលនោះដែលកំពុងប្រឈមមុខនឹងការដាក់គំនាបសេដ្ឋកិច្ចពីលោកខាងលិចស្រាប់ហើយត្រូវទទួលរងនឹងការបោះបង់ចោលពីប្រទេសរៀមច្បងប្លុកកុម្មុយនីសទៀតក៏ចាប់ផ្ដើមស្រវេស្រវាដោះអាវចាស់ផ្លាស់រកអាវថ្មីលៃលោករកយន្តការបន្ទាន់មួយដើម្បីទ្រទ្រង់វត្តមានរបស់ខ្លួននិងដើម្បីកាន់កាប់កម្ពុជាជាបន្តទៅទៀតរំលឹករឿងនេះមិនមែនមានន័យថាលោកហ៊ុនសែនខ្លួនឯងមិនមានយុទ្ធសាស្ត្រនយោបាយនោះទេល្បែងនយោបាយដ៏ចម្បងមួយដែលគេឯងទទួលស្គាល់ថាលោកនាយករដ្ឋមន្ត្រីលេងបានខ្លាំងហើយលេងមិនសូវចាញ់នោះគឺល្បែងបំបែកគូប្រកួតដោយអូសទាញសមាជិកដែលជាជនឱកាសនិយមខ្លះនៃក្រុមម្ខាងទៀតឲ្យមកនៅខាងលោកតាមរយៈការផ្ដល់លាភសក្ការៈជាលុយកាក់ឬជាតំណែងនៅក្នុងជួររដ្ឋាភិបាលការបញ្ចប់របបខ្មែរក្រហមជាស្ថាពរនៅឆ្នាំ1996និងការបំផ្លាញគណៈបកហ្វុនស៊ិនពេជ្រជាឧទាហរណ៍ដ៏ងាយមើលមួយចំពោះល្បែងនយោបាយទិញបំបែករបស់លោកហ៊ុនសែនលោកនាយករដ្ឋមន្ត្រីបំបែកក្រុមខ្មែរក្រហមតាមរយៈការផ្ដល់ការលើកលែងទោសជារង្វាន់ដល់មេខ្មែរក្រហមអៀងសេរីនិងមេខ្មែរក្រហមក្រាក់មួយចំនួនទៀតលោកបំបែកហ្វុនស៊ិនពេជ្រនៃដំណាក់កាលដំបូងតាមរយៈការផ្ដល់តំណែងនាយករដ្ឋមន្ត្រីទី1ដល់លោកអឹងហួតតាមពិតលោកនាយករដ្ឋមន្ត្រីលេងល្បែងនៃលោកខ្លាំងនេះមិនតែជាមួយអ្នកនយោបាយទេសូម្បីតែជាមួយក្រុមសកម្មជនតវ៉ាសិទ្ធិដីធ្លីក៏លោកអនុវត្តល្បែងដែលលោកខ្លាំងក្នុងការលេងនេះដែរសកម្មជនដីធ្លីបឹងកក់ដែលធ្លាប់តែរួមសាមគ្គីគ្នាយ៉ាងស្អិតរមួតទីបំផុតត្រូវគេបំបែកជាពីរក្រុមតាមល្បែងទិញហើយបំបែកនេះបន្ថែមលើនេះប្រសិនបើលោកអនុវត្តល្បែងទិញបំបែកនេះតែមួយមុខមិនបានជោគជ័យជាទីគាប់ចិត្តលោកទេលោកបញ្ចូលវិធីមួយទៀតដែលលោកធ្លាប់បានលេងខ្លាំងគួរសមដែរនោះគឺជាវិធីកំទេចអ្វីដែលលោកគិតថាជាការគំរាមកំហែងដល់ការកាន់អំណាចរបស់លោកចោលតែម្ដងកាលពីចុងសប្តាហ៍កន្លងទៅនេះសារព័ត៌មាន The Wall Street Journal របស់សហរដ្ឋអាមេរិកបានដកស្រង់ការវិភាគរបស់អ្នកវិទ្យាសាស្ត្រនយោបាយនៃវិទ្យាស្ថានការពារជាតិអូស្ត្រាលីលោក Carl Thayer ថាការបាញ់សម្លាប់បង្ក្រាបបាតុករជាកម្មកររោងចក្រនាពេលថ្មីនេះគឺជាការព្យាយាមបំបែកចំណងតាក់ទងរវាងបាតុករដែលជាកម្មករពីបាតុករដែលជាអ្នកគាំទ្រគណៈបកប្រឆាំងលោកបញ្ជាក់ថាលោកហ៊ុនសែនអាចរំងាប់កំហឹងរបស់កម្មករហើយអូសទាញពួកគេឲ្យមកខាងលោកវិញ
តាមការដំឡើងប្រាក់ខែគោលដែលពួកគេទាមទារបន្ទាប់មកលោកអាចចាប់ពួកគេឲ្យជល់នឹងក្រុមបាតកោរបស់គណៈបកប្រឆាំងវិញជាទូទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងលេងល្បែងទិញបំបែកនេះបានជោគជ័យស្ទើរទៅរាល់លើកហើយបើលោកជាអ្នកឈ្នះអ្នកដែលចូលលេងល្បែងជាមួយលោកមានន័យថាក្រុមដែលលក់ខ្លួនឲ្យលោកនាយករដ្ឋមន្ត្រីគឺជាអ្នកចាញ់អ្វីត្បិតតែពីដំបូងមើលទៅហាក់ដូចជាឈ្នះក៏ដោយមានអ្នកចូលលេងល្បែងទិញខ្លួនលក់ខ្លួនជាមួយលោកនាយករដ្ឋមន្ត្រីតិចណាស់ដែលមិនរលាយបាត់មុខពីឆាកនយោបាយហើយប្រសិនបើនៅមានមុខក្នុងឆាកនយោបាយវិញក៏គេកម្រឃើញអ្នកទាំងនោះមានតំណែងអ្វីធំដុំឬតំណែងដែលមានឥទ្ធិពលក្នុងជួររដ្ឋាភិបាលរបស់លោកហ៊ុនសែនឬក្នុងជួរគណៈបកប្រជាជនកម្ពុជាណាស់អ្នកដែលលក់ខ្លួនឲ្យលោកហ៊ុនសែនភាគច្រើនទទួលតំណែងធំបំផុតត្រឹមមានមុខងារជាសត្វសេកត្រូវលោកហ៊ុនសែនប្រើឲ្យស្រែកជេររករឿងអ្នកកាសែតជេរអតីតមនុស្សនៅក្រុមជាមួយគ្នាឬទុកឲ្យស្រែកការពារសម្ដេចតេជោប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់តែប៉ុណ្ណោះអ្វីត្បិតតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាជនខ្លាំងជាប់លេខ1ក្នុងការបំបែកនិងរំលាយគូប្រកួតនិងពង្រឹងអំណាចខ្លួនក៏ដោយលោកទទួលបានពិន្ទុទាបណាស់ក្នុងការគោរពសិទ្ធិមនុស្សការផ្ដល់យុត្តិធម៌សង្គមការបំបត្តិអំពើពុករលួយនិងការការពារសម្បត្តិធម្មជាតិនេះបើតាមសេចក្តីរាយការណ៍នានារបស់អង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិដូចនេះតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបុរសខ្លាំងមែនឬមិនមែនបើតាមការព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធអ្នកដឹកនាំដែលខ្លាំងយកអំពើហិង្សាមកដោះស្រាយបញ្ហាមិនមែនជាមេដឹកនាំប្រកបដោយគុណធម៌ទាំង10ឬហៅថាទស្សពិតរាជធម៌នោះទេអ្នកដឹកនាំដែលមានគុណធម៌ទាំង10នោះរួមមានការដឹកនាំប្រកបដោយទានមានទឹកចិត្តពោពេញដោយក្តីអាសូរស្គាល់សុខនិងទុក្ខជួយសង្គ្រោះប្រជារាស្ត្រដោយកូនបង្កើតរបស់ខ្លួនដឹកនាំដែលមានសិលធម៌ល្អចេះគោរពច្បាប់ប្រទេសគឺរដ្ឋធម្មនុញ្ញជាច្បាប់កំពូលចេះបរិច្ចាគប្រកបដោយក្តីលះបង់ខ្ពស់លះបង់ប្រយោជន៍ខ្លួនគិតដល់ប្រយោជន៍រាស្ត្រនិងជាតិជាធំនិងដឹកនាំដោយមិនឆាប់ខឹងក្រោធឆេវឆាវខុសទំនងគ្មានហេតុផលជាដើមទោះជាយ៉ាងណាក៏ដោយបើតាមការអះអាងរបស់មនុស្សដែលរិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្មានសំចៃមាត់គឺលោក Brett Adam នៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch លោកនៅតែចាត់ទុកថាលោកហ៊ុនសែនជាបុរសខ្លាំងដោយលោកប្រដូចលោកហ៊ុនសែនទៅនឹងជនផ្ដាច់ការមួយចំនួនមាន Ben Ali, Mubarak និង Gaddafi ជាដើមពួកមេដឹកនាំនៃពិភពអារ៉ាប់ទាំងនេះសុទ្ធសឹងតែជាមេដឹកនាំផ្ដាច់ការយកការគំរាមកំហែងនិងអំពើហិង្សាជាមធ្យោបាយហើយទើបនឹងត្រូវគេបណ្ដេញចេញពីអំណាចនាពេលថ្មីៗនេះខ្ញុំជុនច័ន្ទបុត្រ Vithu Azisaray Washington លោកអ្នកនាងជាទីមេត្រីមកដល់ខែមករាឆ្នាំ2017នេះលោកហ៊ុនសែនកាន់តំណែងជានាយករដ្ឋមន្ត្រីកម្ពុជាបាន32ឆ្នាំគត់ហើយលោកបានឡើងកាន់តំណែងកម្ពុជានេះកាលពីថ្ងៃទី14ខែមករាឆ្នាំ1985បន្ទាប់ពីលោកច័ន្ទស៊ីដែលទទួលមរណភាពប្រកាសណាស់ការដែលលោកឈរជាប់ក្នុងតំណែងនេះអស់ជាង3ទសវត្សរ៍កន្លងទៅនេះគឺដោយសារតែមានការគាំទ្រពីគណៈបកប្រជាជនកម្ពុជារបស់លោកដែលឈ្នះឆ្នោតជានិច្ចផងនិងមកពីខ្លួនលោកផ្ទាល់ជឿជាក់ថាមានតែលោកទេដែលស្គាល់គ្រប់កណ្ដុកកន្លៀតផ្លូវហើយអាចកាច់ចង្កូតដឹកនាំនាវាកម្ពុជាបានល្អជាងគេលោកក៏ទស្សទាយទុកដែរថាសង្គ្រាមនឹងឆេះរាលដាលនៅកម្ពុជាប្រសិនបើលោកមិនដឹកនាំប្រទេសនោះបាទជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមជូនបទវិភាគមួយពិនិត្យមើលថាតើកម្ពុជាគ្មានការដឹកនាំរបស់លោកហ៊ុនសែនអាចនឹងទៅជាយ៉ាងណាអ្វីទាំងអស់នៅលើលោកនេះមិនទៀងទាត់ទេហើយនឹងដល់ទីបញ្ចប់ដោយជៀសមិនរួចអនិច្ចំទុក្ខំអនត្តាប្រកាសណាស់យូរីឆាប់កម្ពុជានឹងមានមេដឹកនាំថ្មីមួយដែលមិនមែនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះសំណួរថាតើកម្ពុជាដែលគ្មានការដឹកនាំរបស់លោកហ៊ុនសែនអាចនឹងទៅជាយ៉ាងណានោះវាអាស្រ័យទៅលើកត្តាសំខាន់មួយចំនួនដូចជាថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបន្សល់គេមរតកបែបណាសម្រាប់អ្នកកាន់អំណាចបន្ទាប់ពីលោកផងនិងវាអាស្រ័យទៅលើសមត្ថភាពនិងបុគ្គលិកលក្ខណៈរបស់អ្នកដែលនឹងឡើងមកកាន់តំណែងនេះបន្តផងកម្ពុជារួចផុតពីរបបខ្មែរក្រហមបាន38ឆ្នាំហើយអ្វីត្បិតតែពួកខ្មែរក្រហមបានគេចទៅបង្កទ័ពនៅជាយដែននិងបង្កអសន្តិសុខអស់ជិត20ឆ្នាំក្រោយពីពេលដែលពួកនេះលែងកាន់អំណាចក៏ដោយចាប់តាំងពីឆ្នាំ1996ក្រុមនេះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើប្រាស់យុទ្ធសាស្ត្រដ៏ឈ្លាសវៃវាយគំទេចឲ្យស្ទើរតែសាបសូន្យជាបណ្ដារហូតដល់ក្រុមនេះត្រូវបានរំលាយជាស្ថាពរនៅឆ្នាំ1999ប្រវត្តិវិទូទាំងឡាយមូលមតិគ្នាថានេះគឺជាលើកទី1ក្នុងប្រវត្តិសាស្ត្រកម្ពុជានៃសម័យកាលទំនើបនេះដែលកម្ពុជាគ្មានសង្គ្រាមស៊ីវិលបង្ហូរឈាមរវាងក្រុមបដិបកខ្មែរនិងខ្មែរគ្នាឯងនិងរួចផុតពីសង្គ្រាមបាញ់ប្រហារដោយអាវុធពីបរទេស
ក្នុងរយៈកាលកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះដែរសង្គ្រាមត្រជាក់ឬសង្គ្រាមមនោគមវិជ្ជារវាងប្លុកកុម្មុយនីសនិងប្លុកសេរីក៏ត្រូវបានបញ្ចប់ដែលធ្វើឲ្យកម្ពុជាទទួលបាននូវការទទួលស្គាល់និងការជួយជ្រោមជ្រែងរកសន្តិភាពដល់កម្ពុជាពីសហគមន៍អន្តរជាតិព្រមទាំងបានបង្កលក្ខណៈឲ្យកម្ពុជាបានបោះជំហានចូលក្នុងឆាកអន្តរជាតិស្មើមុខស្មើមាត់នឹងគេពេលនេះកម្ពុជាបានទទួលអាសនៈស្របច្បាប់នៅអង្គការសហប្រជាជាតិនិងបានចូលជាសមាជិកពេញសិទ្ធិនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានជាដើមនេះអាចជាមូលដ្ឋានដ៏រឹងមាំមួយជួយការពារកម្ពុជាកុំឲ្យរងការបង្កសង្គ្រាមដោយអាវុធពីបរទេសចំពោះលទ្ធភាពដែលថាអាចមានសង្គ្រាមស៊ីវិលបង្ហូរឈាមរវាងភាគីខ្មែរនិងខ្មែរប្រសិនបើគណៈបកនេះឬគណៈបកនោះឈ្នះឆ្នោតនោះក៏អាចពិបាកនឹងកើតមានណាស់ត្បិតកម្ពុជាប្រកាន់យកលទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលការផ្លាស់ប្ដូរមេដឹកនាំធ្វើឡើងតាមការបោះឆ្នោតដោយមានគណៈបកនយោបាយនានាចូលរួមផងឧបមាថាបើគណៈបកមិនកាន់អំណាចចាញ់ឆ្នោតហើយតវ៉ាដោយថាការបោះឆ្នោតមិនយុត្តិធម៌ក៏ពួកគាត់បានត្រឹមនាំគ្នាធ្វើបាតកម្មអហិង្សានៅលើទីតាំងមួយដែលរដ្ឋាភិបាលគូសវាសឲ្យនិងស្ថិតក្រោមក្រសែភ្នែកតាមដានយ៉ាងហ្មត់ចត់ពីកងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលផងទីបំផុតក្រុមអ្នកតវ៉ាក៏ត្រូវក្រុមអ្នកកាន់អំណាចបាញ់បង្ក្រាបឲ្យរត់បែកខ្ចាក់ខ្ចាយដោយការតវ៉ារបស់គណៈបកសង្គ្រោះជាតិក្រោយការបោះឆ្នោតឆ្នាំ2013ជាឧទាហរណ៍ស្រាប់លើកលែងតែអ្នកចាញ់ឆ្នោតជាក្រុមអ្នកកាន់អំណាចហើយនៅក្រាញមិនព្រមប្រគល់អំណាចឲ្យអ្នកឈ្នះឆ្នោតរួចប្រើកម្លាំងអាវុធវាយបង្ក្រាបក្រុមអ្នកឈ្នះឆ្នោតមិនឲ្យឡើងកាន់អំណាចទើបការបង្ហូរឈាមអាចកើតឡើងបានទោះជាការផ្លាស់ប្ដូរមេដឹកនាំនៅកម្ពុជាអាចនឹងមិនធ្វើឲ្យមានសង្គ្រាមកើតឡើងក៏ដោយចុះអ្នកដឹកនាំថ្មីដែលនឹងឡើងកាន់អំណាចបន្តពីលោកហ៊ុនសែនក៏ត្រូវប្រឈមមុខទៅនឹងបញ្ហាស្មុគស្មាញជាច្រើនអន្លើដែលបង្កឡើងនិងបន្សល់ទុកពីការកាន់អំណាចជាង30ឆ្នាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ហាទាំងនោះមានច្រើនសន្ធឹកសន្ធាប់ដែលអាចត្រូវការពេលវេលាវែងក្នុងការសិក្សានិងបរិយាយក៏ប៉ុន្តែជាត្រួសបញ្ហាលេចធ្លោមួយចំនួនដែលមេដឹកនាំថ្មីបន្ទាប់ពីលោកហ៊ុនសែនត្រូវប្រឈមមានជាអាចដូចជាការជួយដោះស្រាយរកទីជម្រកឲ្យមនុស្សជិត1លាននាក់ដែលរងគ្រោះដោយសារអាញាធររដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបណ្ដេញចេញពីលំនៅឋានក្រោមហេតុផលអភិវឌ្ឍនិងដីសម្បត្តិសេដ្ឋកិច្ចការរៀបចំព្រំដែនជាមួយប្រទេសជិតខាងដើម្បីកុំឲ្យខូចប្រយោជន៍ជាតិការការពារព្រៃឈើនិងធនធានធម្មជាតិដែលនៅសេសសល់តិចតួចពីការកាប់ឆ្ការធ្វើអាជីវកម្មពីសំណាក់ឈ្មួញដែលមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយក្រុមអ្នកកាន់អំណាចទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសន្យាថានឹងកាត់កខ្លួនឯងចោលប្រសិនបើលោកមិនអាចបញ្ឈប់ឈ្មួញជួញដូរព្រៃឈើមិនបានក៏ដោយចុះមកទល់នឹងពេលនេះក្រុមស្រាវជ្រាវ NASA របស់សហរដ្ឋអាមេរិកដែលបានថតពីទីអវកាសមកបានរកឃើញថាព្រៃឈើនៅប្រទេសកម្ពុជាកំពុងបាត់បង់ក្នុងល្បឿនលឿនខ្លាំងហើយថាកម្ពុជាស្ថិតក្នុងក្រុមប្រទេសដែលមានអត្រាការកាប់ព្រៃឈើលឿនជាងគេបំផុតក្នុងពិភពលោកមេដឹកនាំបន្តពីលោកហ៊ុនសែនក៏នឹងត្រូវទទួលបន្ទុកសងបំណុលបរទេសប្រមាណជិត$10,000 លានសហរដ្ឋអាមេរិកទោះជានៅក្រោមការគ្រប់គ្រងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានខ្ចីលុយបរទេសច្រើនសន្ធឹកសន្ធាប់និងបានធ្វើអាជីវកម្មកាប់ព្រៃឈើលក់ធនធានធម្មជាតិនិងសម្បត្តិជាតិស្ទើររលាយហិនហោចក្តីអ្នកជំនាញសេដ្ឋកិច្ចចាត់ទុកថាកម្ពុជាកំពុងស្ថិតក្នុងចំណោមប្រទេសដែលក្រីក្រខ្លាំងជាងគេបំផុតមួយលើពិភពលោកអត្រានៃភាពក្រីក្រនៅកម្ពុជាបានថយចុះមែនក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះតែអ្នកជំនាញរកឃើញថាក្នុងចំណោមប្រជាពលរដ្ឋខ្មែរជាង15លាននាក់មានអ្នកក្រ7លាននាក់និងអ្នកជិតក្រប្រមាណ8លាននាក់បើតាមតួលេខនេះពលរដ្ឋកម្ពុជាស្ទើរតែទាំងអស់សុទ្ធតែជាអ្នកក្រនិងអ្នកហៀបតែនឹងធ្លាក់ខ្លួនក្រប្រកបណាស់កម្ពុជាក៏មានអ្នកមានទ្រព្យធនតាមការប្រកបរបររកស៊ីសុចរិតទៀងត្រង់ដែរក៏ប៉ុន្តែបើតាមការស្រាវជ្រាវរបស់អង្គការអន្តរជាតិមួយចំនួនវណ្ណៈអ្នកដឹកនាំនិងក្រុមហែហោមវណ្ណៈអ្នកដឹកនាំភាគច្រើនមានទ្រព្យសម្បត្តិហូរហៀដោយប្រព្រឹត្តអំពើពុករលួយគ្រួសារដែលមានជាងគេបំផុតមួយនៅក្នុងប្រទេសកម្ពុជាបើតាមការស៊ើបអង្កេតរបស់អង្គការឃ្លាំមើលពិភពលោកគឺគ្រួសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដងការស៊ើបអង្កេតនេះឲ្យដឹងថាគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានលុយសរុបទាំងអស់ប្រមាណពី500លានទៅ$1,000 លានសហរដ្ឋអាមេរិកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់អះអាងថាលោកទទួលបានប្រាក់ខែ$13,800ក្នុងមួយឆ្នាំ
ប្រសិនបើលោកមិនចាយ$1ណាសោះក្នុងរយៈពេល32ឆ្នាំក្នុងតំណែងជានាយករដ្ឋមន្ត្រីនេះលោកអាចសន្សំបានប្រមាណជិតកន្លះលាន$សហរដ្ឋអាមេរិកប្រហែលមានតែអង្គភាពប្រឆាំងអំពើពុករលួយទេដែលអាចផ្ទៀងផ្ទាត់បញ្ជាក់ថាតើការរកឃើញរបស់អង្គការឃ្លាំមើលពិភពលោកដែលថាលោកនាយករដ្ឋមន្ត្រីនិងគ្រួសារមានប្រាក់ពី500លានទៅ1000លាន$សហរដ្ឋអាមេរិកនោះពិតឬមិនពិតហើយប្រសិនបើអង្គភាពប្រឆាំងអំពើពុករលួយសម្រាប់តាមដានរឿងនេះមែនក្រុមនេះប្រហែលសម្បូរការងារធ្វើណាស់ការរៀបចំពង្រឹងស្ថាប័នរដ្ឋាភិបាលមួយដែលមានអ្នកជំនាញគ្រប់គ្រងច្បាស់លាស់ជាជាងគ្រប់គ្រងដោយគ្រួសារមេដឹកនាំនិងបកពួករបស់មេដឹកនាំក៏ជាបន្ទុកមួយសម្រាប់អ្នកឡើងកាន់អំណាចបន្តពីលោកហ៊ុនសែនជាពិសេសការរៀបចំប្រទេសមួយឲ្យមានការគោរពច្បាប់លុបបំបាត់វប្បធម៌នីតិរដ្ឋភាពយោងតាមការទម្លាយឯកសារសម្ងាត់របស់ WikiLeaks ដែលបានចុះផ្សាយនៅកំណត់សម្គាល់របស់ស្ថានទូតអាមេរិកប្រចាំកម្ពុជាពីចន្លោះឆ្នាំ1992ដល់ឆ្នាំ2010ប្រមុខអ្នកការទូតអាមេរិកសរសេរថាឈ្មោះរកស៊ីធំៗនៅកម្ពុជាសុទ្ធតែមានទំនាក់ទំនងផ្ទាល់ខ្លួនយ៉ាងជិតដិតជាមួយលោកហ៊ុនសែននិងជាមួយមន្ត្រីក្រាក់ក្នុងរបបលោកហ៊ុនសែនឯកសារបែកធ្លាយនោះបន្តថាលោកហ៊ុនសែនត្រេកត្រអាលនឹងទំនាក់ទំនងជាមួយមហាសេដ្ឋីទាំងនេះណាព្រោះពួកគេបានផ្ដល់លុយដល់លោកជាថ្នូរនឹងការទទួលបានមកវិញនៅការគាំទ្រពីលោកក្នុងមុខជំនួញរបស់ពួកគេអ្នកការទូតអាមេរិករូបនោះសន្និដ្ឋានថាគឺទំនាក់ទំនងសេដ្ឋកិច្ចបែបនេះហើយដែលបានបង្កើតឡើងនិងពង្រឹងនៅវប្បធម៌នីតិរដ្ឋភាពក្នុងប្រទេសកម្ពុជាហើយព្រមទាំងបានរារាំងសកម្មភាពទប់ស្កាត់អំពើពុករលួយនៅក្នុងប្រទេសកម្ពុជាដែលគ្មានការដឹកនាំរបស់លោកហ៊ុនសែនក៏ប្រហែលជាមានការផ្ដល់សេវាសាធារណៈដូចជាការកសាងសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់ជូនដល់ពលរដ្ឋប្រកបដោយយន្តការនិងយុទ្ធសាស្ត្រជាតិត្រឹមត្រូវជាជាងការយកធនធានជាតិទៅផ្ដល់ឲ្យអ្នកក្រីក្រនិងក្រុមមនុស្សដែលគាំទ្រខ្លួនតាមទំនឹងចិត្តរួចផ្សាយពីសកម្មភាពទាំងនោះតាមប្រព័ន្ធផ្សព្វផ្សាយគ្រប់គ្រងដោយសាច់សារលោហិតរបស់ខ្លួនដើម្បីទាក់ទាញការគាំទ្របែបប្រជាពិធតម្រូវការចាំបាច់មួយទៀតក្នុងសង្គមខ្មែរដែលគ្មានការដឹកនាំរបស់លោកហ៊ុនសែននោះគឺការធានានូវសិទ្ធិផ្ដល់និងទទួលព័ត៌មានដែលបង្កលក្ខណៈឲ្យអ្នកកាសែតនិងប្រភពផ្ដល់ដំណឹងអាចបំពេញបេសកកម្មរបស់ខ្លួននិងនិយាយការពិតបានជាប្រយោជន៍ដល់សង្គមដោយមិនទទួលការគំរាមកំហែងសុវត្ថិភាពផ្ទាល់ខ្លួននិងរងការជេរប្រមាថនិងដោយមិនចាំបាច់សរសេរលើកជើងក្រុមអ្នកកាន់អំណាចឡើយក្រៅពីនេះការស្ដារសិលធម៌សង្គមឡើងវិញបន្ទាប់ពីមានមេដឹកនាំកំពូលសាបព្រោះនៅវប្បធម៌ជេរប្រមាថដាក់មេក្រូជាសាធារណៈដោយហៅគេឯងថាអាគុកអាប្រហើនជាដើមព្រមទាំងការផ្សះផ្សាមនុស្សនៅក្នុងសង្គមជាតិឲ្យជានានឹងគ្នាឡើងវិញបន្ទាប់ពីមានការញុះញង់ឲ្យបែកបាក់លាបពណ៌គ្នាថាជាក្រុមប្រឆាំងក្រុមអាយ៉ងបរទេសក្រុមមានគតិឬក្រុមអគតិជាដើមអាស្រ័យទៅលើបុគ្គលិកលក្ខណៈនិងសមត្ថភាពរបស់មេដឹកនាំថ្មីកម្ពុជាដែលគ្មានការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រហែលជាអាចរួចផុតពីក្រញាំគ្រប់គ្រងប្រទេសមួយដែលមេដឹកនាំចាត់ទុកប្រទេសជាតិដូចជាសម្បត្តិឯកជនរបស់គ្រួសារខ្លួននិងក្រុមបករបស់ខ្លួនហើយប្រែក្លាយកម្ពុជាដ៏កំសត់នេះឲ្យទៅជាប្រទេសមួយដែលមានការអភិវឌ្ឍត្រឹមត្រូវនិងជាសង្គមមួយដែលមានយុត្តិធម៌និងសេរីភាពខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរី Washington លោកនាងជាទីមេត្រីចាប់តាំងពីថ្ងៃដែលលោកបណ្ឌិតកែមលីត្រូវបានគេបាញ់សម្លាប់មកទល់នឹងពេលនេះអ្នកគោរពស្រឡាញ់គាំទ្រលោកនៅតែចេញចូលទីបញ្ចុះសពរបស់លោកជាប្រចាំនៅក្នុងបណ្ដាញសង្គម Facebook មនុស្សម្នាក៏នៅតែបន្តសរសេរបង្ហាញពីអារម្មណ៍នឹករលឹកនិងសម្ដែងការសោកស្ដាយរបស់ខ្លួនចំពោះការបាត់បង់វីរបុរសនៅក្នុងបេះដូងរបស់គេក្រៅពីនេះសំណួរមួយដែលគេចោទសួរហើយចង់បានចម្លើយឲ្យច្បាស់នោះគឺថាតើនរណាជាអ្នកបញ្ជាឬទទួលខុសត្រូវចំពោះការបាញ់សម្លាប់លោកបណ្ឌិតកែមលីចាជាបន្តទៅនេះលោកជួនច័ន្ទបុត្រសូមជូនបទវិភាគមួយវែកញែករកចម្លើយទៅនឹងសំណួរសំខាន់នេះលោកបណ្ឌិតកែមលីត្រូវឃាតករបាញ់សម្លាប់នៅក្នុងហាងលក់កាហ្វេក្នុងស្ថានីយ៍ចាក់សាំងមួយនៅកាច់ជ្រុងស្តុបបូកូមិនឆ្ងាយប៉ុន្មានពីស្ថានទូតនៃប្រទេសវៀតណាមកាលពីថ្ងៃអាទិត្យទី10ខែកក្កដាឆ្នាំ2016ឃាតកម្មលើលោកបណ្ឌិតកែមលីបានធ្វើឲ្យរំជើបរំជួលទាំងពលរដ្ឋខ្មែរទាំងជនបរទេសនៅទូទាំងពិភពលោកបើទោះបីជាពួកគាត់ធ្លាប់ឃើញនិងធ្លាប់ឮពីការបាញ់សម្លាប់អ្នករិះគន់រដ្ឋាភិបាលឬអ្នកនយោបាយប្រឆាំងជាច្រើនលើកច្រើនសារទៅហើយក្តីប៉ុន្មានម៉ោងក្រោយការបាញ់សម្លាប់នេះមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងជាសាធារណៈថាការបាញ់សម្លាប់នេះជាអំពើឃោរឃៅព្រៃផ្សៃមួយ
ភ្លាមនោះលោកក៏អំពាវនាវកុំឲ្យមានការលាបពណ៌ថាករណីនេះជារឿងនយោបាយក៏ប៉ុន្តែទន្ទឹមនឹងលោកហាមគេហាមឯងកុំឲ្យភ្ជាប់ការបាញ់សម្លាប់លោកបណ្ឌិតកែមលីទៅនឹងរឿងនយោបាយលោកនាយករដ្ឋមន្ត្រីខ្លួនឯងបែរជាឆ្លៀតឱកាសបណ្ដុះនៅសំណួរជាគន្លឹះមួយក្នុងចំណោមសាធារណជនឲ្យពិចារណាមើលថាតើអ្នកណាទទួលផលចំណេញនិងផលខាតពីឃាតកម្មនេះសំណួររបស់លោកនាយករដ្ឋមន្ត្រីនេះបានដុះរីកលូតលាស់ភ្លាមក្នុងចំណោមអ្នកហែហមគាំទ្រលោកទាំងមន្ត្រីផ្លូវការធំក្នុងរដ្ឋាភិបាលទាំងមន្ត្រីល្អិតល្អោចនៅក្នុង Facebook ដោយមិនចាំបាច់ទុកពេលគិតយូរពួកគាត់នាំគ្នាកូពីសំណួរនោះទៅធ្វើជារបស់ខ្លួនហើយចាប់ផ្ដើមយុទ្ធនាការឃោសនាយ៉ាងសស្រាក់សស្រាំតាមគ្រប់បណ្ដាញផ្សព្វផ្សាយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺថាពួកគាត់ជាអ្នកសួរផងនិងជាអ្នកឆ្លើយផងចម្លើយដែលពួកគាត់បកស្រាយខ្លួនឯងនោះគឺរដ្ឋាភិបាលជាអ្នកខាតហើយក្រុមអ្នកនយោបាយប្រឆាំងជាអ្នកទទួលផលចំណេញពីការបាញ់សម្លាប់នេះរីឯក្រុមអ្នកនយោបាយប្រឆាំងឯនោះវិញក៏មិនបង្អែបង្អង់យូរដែរមេដឹកនាំគណៈបកនេះចោទដោយត្រង់តែម្ដងថាគឺរដ្ឋអំណាចនេះឯងជាអ្នកនៅពីក្រោយការបាញ់សម្លាប់ការចោទប្រកាន់នេះប្រហែលធ្វើឲ្យប៉ះពាល់អារម្មណ៍លោកនាយករដ្ឋមន្ត្រីរហូតដល់លោកទ្រាំលែងបានហើយសម្រេចចិត្តដាក់ពាក្យប្តឹងមេគណៈបកប្រឆាំងលោកសំរងស៊ីដែលធ្លាប់តែមានឈ្មោះល្បីក្នុងការចោទប្រកាន់ហើយសរសេរលិខិតសុំទោសវិញឥឡូវនេះមិនត្រឹមតែលើប្រកាន់ជំហរដដែលទេថែមទាំងជំរុញឲ្យលោកនាយករដ្ឋមន្ត្រីប្តឹងបន្ថែមដល់តុលាការបារាំងដែលលោកមានសញ្ជាតិផងថ្មីតែលោកថាលោកមិនមានភ័ស្តុតាងជាក់ស្ដែងណាមួយចំពោះការចោទប្រកាន់ទៅលើរដ្ឋអំណាចក្តីក៏លោកអះអាងថាវាគ្រប់គ្រាន់ណាស់ទៅហើយបើគេគ្រាន់តែពិនិត្យទៅលើករណីបាញ់សម្លាប់អ្នកកាសែតអ្នកដឹកនាំសហជីពអ្នកនយោបាយប្រឆាំងនិងអ្នកការពារបរិស្ថានជាដើមនៅកម្ពុជាដើម្បីគំរាមនិងបំបិទមាត់កន្លងមកនោះវាអាចជារឿងធម្មតាទៅហើយចំពោះរបបផ្ដាច់ការនិយមក្នុងការកម្ចាត់ចោលអ្នកដែលរបបនេះចាត់ទុកថាអាចបង្កគ្រោះថ្នាក់សម្រាប់របបគ្រប់គ្រងរបស់ខ្លួនតាមគ្រប់វិធីរបបកុម្មុយនីសក្រុងព្យុងយ៉ាងកាលពីចុងឆ្នាំ2013ក្រោមការចង្អុលបង្ហាញពីអគ្គមគ្គទេសដ៏មហិមារបស់ប្រទេសកូរ៉េខាងជើងគឺលោកគឹមជុងអ៊ុនបានបាញ់សម្លាប់លោកយ៉ាងសុងតិចដែលត្រូវជាពូថ្លៃរបស់ខ្លួនយ៉ាងសង្តិចត្រូវគេដឹងថាជាអ្នកដែលស្រមៃចង់ឲ្យមានការកែទម្រង់នៅកូរ៉េខាងជើងនៅប្រទេសរុស្ស៊ីកាលពីដើមឆ្នាំ2015មេដឹកនាំគណៈបកប្រឆាំងលោក Boris Nemtsov ត្រូវគេបាញ់4គ្រាប់ផ្ទួនគ្នាស្លាប់ភ្លាមមួយរំពេចលោកត្រូវគេបាញ់សម្លាប់តែប៉ុន្មានម៉ោងក្រោយពេលដែលលោកអំពាវនាវជាសាធារណៈឲ្យពលរដ្ឋរួមគ្នាងើបតតាំងជាមួយរដ្ឋាភិបាលរុស្ស៊ីឲ្យបញ្ឈប់សង្គ្រាមនៅអ៊ុយក្រែនលោកប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ថ្កោលទោសការបាញ់សម្លាប់នេះតែអស់រយៈពេលជិត2ឆ្នាំកន្លងផុតទៅហើយគឺនៅមិនទាន់រកឃើញអ្នកនៅពីក្រោយការបាញ់សម្លាប់មេបកប្រឆាំងនេះនៅឡើយអ្វីត្បិតតែអាជ្ញាធរចាប់បានជនខ្លះដែលសារភាពថាជាជនដៃដល់ក៏ដោយជនដែលគេសង្ស័យថាពាក់ព័ន្ធនឹងការបាញ់សម្លាប់នេះម្នាក់ទៀតត្រូវគេរាយការណ៍ថាធ្វើឲ្យផ្ទុះគ្រាប់បែកសម្លាប់ខ្លួនឯងចោលខណៈដែលអាជ្ញាធរកំពុងពាត់ចាប់ខ្លួនចំណែកវីដេអូដែលគេយកបានមកពីកាមេរ៉ាសុវត្ថិភាពមួយពីទីតាំងនៃការបាញ់សម្លាប់នោះក៏ប្រើការមិនកើតត្បិតក្នុងខណៈដែលព្រឹត្តិការណ៍នោះកំពុងកើតឡើងមានរថយន្តធំមួយបើកកាត់ហើយធ្វើឲ្យបាំងរូបភាពចំពេលដែលខ្មាន់កំភ្លើងកំពុងធ្វើសកម្មភាពបាញ់ប្រហារនោះតែម្ដងកាមេរ៉ាសុវត្ថិភាពដទៃទៀតនៃតំបន់នោះត្រូវបានគេឲ្យដឹងថាបិទចោលទាំងអស់ក្នុងខណៈនោះដែរដើម្បីយកទៅថែទាំនិងជួសជុលរបបផ្ដាច់ការនៅកម្ពុជាអនុវត្តការកាប់សម្លាប់មនុស្សដែលគេសង្ស័យថាមិនស្មោះនឹងបកស្ទើរលើសហួសពីរបបផ្ដាច់ការនានាលើពិភពលោករបបខ្មែរក្រហមជាឧទាហរណ៍មិនត្រឹមតែសម្លាប់អ្នកហ៊ានងើបប្រឆាំងចោលទេពួកគេសម្លាប់ទាំងអ្នកដែលពួកគេគិតថាមានចំណេះវិជ្ជាចេះអានចេះសរសេរមានមូលដ្ឋានក្នុងការត្រិះរិះពិចារណាដែលពួកគេចាត់ទុកថាមិនអាចលៀងខួរក្បាលឲ្យដើរតាមការដឹកនាំដ៏ភ្លឺស្វាងរបស់ពួកគេបានមិនចាំបាច់តែរកភ័ស្តុតាងបញ្ជាក់ពីការចេះដឹងពិតប្រាកដទេគ្រាន់តែអ្នកពាក់វ៉ែនតាមញោបក៏ពួកគេយកទៅសម្លាប់ចោលដែរត្បិតគេជឿថាអ្នកពាក់វ៉ែនតាភាគច្រើនសុទ្ធតែជាអ្នកចេះដឹងទ្រឹស្ដីរបស់ពួកគេគឺស៊ូចាប់ច្រឡំកុំឲ្យតែលែងច្រឡំលោកបណ្ឌិតកែមលីនៃកម្ពុជាបច្ចុប្បន្ននេះវិញត្រូវបានគេទទួលស្គាល់ថាជាអ្នកចេះដឹងចេះសិក្សាស្រាវជ្រាវពីបញ្ហានានានៅក្នុងសង្គមលោកមិនមែនជាអ្នកនយោបាយប្រឆាំងឬក៏នៅក្នុងបកនយោបាយណាមួយឡើយ
ក្នុងបេសកកម្មសិក្សាស្រាវជ្រាវរបស់លោកមិនត្រឹមតែយោងលើឯកសារដែលមានស្រាប់ទេលោកតែងចុះទៅដល់ភូមិឋានអ្នកស្រុកដល់តំបន់ព្រំដែនតំបន់ព្រៃភ្នំដាច់ស្រយាលលោកចុះសាកសួរប្រជាពលរដ្ឋនៅតាមមូលដ្ឋានផ្ទាល់ដើម្បីបានយល់ដឹងពីស្ថានភាពពិតរបស់អ្នកស្រុកគឺការសិក្សាយល់ដឹងពីស្ថានភាពពិតបែបនេះហើយដែលបានផ្ដល់មូលដ្ឋានរឹងមាំដល់លោកបណ្ឌិតកែមលីក្នុងការចែកចាយចំណេះដឹងរបស់លោកដល់ប្រជាពលរដ្ឋខ្មែរជាពិសេសតាមរយៈការវិភាគរបស់លោកនៅតាមស្ថាប័នព័ត៌មានមួយចំនួនលោករិះគន់នឹងជួយផ្ដល់មតិកែលម្អដល់អ្នកនយោបាយដោយមិនប្រកាន់គណៈបកលោករិះគន់រដ្ឋាភិបាលនិងគណៈបកកាន់អំណាចដោយមិនសំចៃមាត់តាំងពីបញ្ហាដីសម្បត្តិបញ្ហាព្រៃឈើរ៉ែធម្មជាតិការរៀបចំព្រំដែននិងអន្តោប្រវេសន៍ជាដើមជាឧទាហរណ៍ចំពោះអ្វីដែលហៅថាការកែតម្រង់ស៊ីជម្រៅរបស់រដ្ឋាភិបាលក្នុងអាណត្តិទី5នេះលោកបណ្ឌិតរិះគន់ថាវាគ្រាន់តែជាការកែតម្រង់ពីស៊ីរាក់លើដីទៅជាការកែតម្រង់ស៊ីជ្រៅដល់ក្រោមដីតែប៉ុណ្ណោះដោយលោកមានការសិក្សាស្រាវជ្រាវជាក់លាក់ការវិភាគនិងវាយតម្លៃរបស់លោកភាគច្រើនតែមានទិន្នន័យជាសម្អាងផងរឿងដែលលោកយកចិត្តទុកដាក់ខ្លាំងណាស់ដែរគឺបញ្ហាព្រំដែននិងអន្តោប្រវេសន៍លោកបារម្ភណាស់ចំពោះបូរណភាពទឹកដីខ្មែរឃាតករបានឆក់យកជីវិតលោកនៅពេលដែលលោកកំពុងសិក្សាស្រាវជ្រាវរៀបចំឯកសារកោះខ្មែរជិត70ដែលលោកយល់ថាកំពុងប្រឈមមុខនឹងការលាបត្របាក់ពីសំណាក់បរទេសលោកតែងដាក់ស្នើជូននូវយុទ្ធសាស្ត្រនានាទៅរដ្ឋាភិបាលនិងគណៈបកប្រឆាំងដើម្បីជួយគិតគូរកែលម្អស្ថានភាពទាំងនោះប្រការទាំងអស់នេះបានធ្វើឲ្យលោកបណ្ឌិតកែមលីទទួលបាននូវការគោរពស្រឡាញ់ពីប្រជាពលរដ្ឋខ្មែរភាគច្រើនក៏ប៉ុន្តែលោកក៏ដឹងខ្លួនឯងថាលោកក៏ប្រឈមមុខនឹងគ្រោះថ្នាក់ដល់ជីវិតចំពោះការវិភាគរបស់លោកពេលដែលខ្ញុំវិភាគម្ដងខ្ញុំមិនដែលគិតថាខ្លួននឹងខ្ញុំនឹងមានជីវិតទេវីរភាពរបស់លោកបណ្ឌិតកែមលីដែលធ្វើឲ្យមនុស្សម្នាជាពិសេសយុវជននៅចងចាំមិនភ្លេចនោះគឺទោះជាលោកដឹងថាគេអាចនឹងសម្លាប់លោកក៏ដោយក៏លោកមិនចុះញ៉មឡើយលោកចង់បន្សល់ទុកនៅភាពអង់អាចក្លាហានដល់កូនខ្មែរស្រកក្រោយប៉ុន្តែបើសិនជាយើងនាំគ្នាខ្លាចយើងនាំគ្នាខ្លាចទាំងអស់គ្នាយើងអត់អាចមានលទ្ធភាពដល់គំរូដល់យុវជនយើងអត់មានលទ្ធភាពកែប្រែប្រទេសយើងទេអញ្ចឹងហើយបានជាខ្ញុំហ៊ាននិយាយបែបនេះតាមពិតលោកបណ្ឌិតកែមលីមិនត្រឹមតែផ្ដល់គំរូទេនៅពេលដែលលោកជួបជាមួយពលរដ្ឋនៅតាមមូលដ្ឋានលោកតែងដាស់តឿនអ្នកស្រុកឲ្យចេះងើបតតាំងឬបំរាស់ខ្លួនពីការគៀបសង្កត់របស់អ្នកមានអំណាចដោយនិទានរឿងប្រៀបធៀបងាយពន្យល់អ្នកស្រុកនៅក្នុងការជួបជុំមួយនៅស្រុកពីរាំងខេត្តព្រៃវែងកាលពីថ្ងៃទី18ខែមិថុនាជាឧទាហរណ៍លោកបណ្ឌិតកែមលីបានណែនាំអ្នកស្រុកឲ្យពិនិត្យមើលការរើបំរាស់ខ្លួនរបស់សត្វកង្កែបដែលត្រូវសត្វពស់ត្របាក់លាបានក្បាលហើយតែចេះតស៊ូជ្រែងដៃជ្រែងជើងប្រវេប្រវាប្រទាញសត្វពស់ឲ្យចូលទឹកដើម្បីរំដោះខ្លួនជាដើមការនិយាយពិតមិននិយាយការពារនិងការដឹកនាំអ្នកស្រុកឲ្យចេះរើខ្លួននេះហើយអាចជាមូលហេតុដែលធ្វើឲ្យគេប៉ុនប៉ងយកជីវិតលោកមកទល់នឹងពេលនេះជនសង្ស័យម្នាក់ត្រូវសមត្ថកិច្ចចាប់ខ្លួនបានរូបភាពវីដេអូដែលថតសកម្មភាពជនដៃដល់ក៏ស្ថិតក្នុងដៃសមត្ថកិច្ចដែរក្នុងដំណាក់កាលរងចាំការបកស្រាយរបស់សមត្ថកិច្ចតាក់ទងទៅនឹងជនដៃដល់នេះចំពោះអ្នកគោរពស្រឡាញ់លោកបណ្ឌិតកែមលីអ្វីដែលគេចង់ដឹងបំផុតនោះគឺតើអ្នកណាបញ្ជាឬនៅពីក្រោយការបាញ់សម្លាប់លោកតាមពិតចម្លើយទៅនឹងសំណួរនេះដូចជាមិនពិបាកនឹងទៅពិចារណារកឲ្យឃើញថាតើអ្នកណាទទួលផលចំណេញឬអ្នកណាខាតពីការសម្លាប់លោកបណ្ឌិតនោះទេលោកបណ្ឌិតកែមលីខ្លួនឯងបានដឹងពីអ្នកដែលប៉ុនប៉ងសម្លាប់លោកតាំងពីលោកនៅមានជីវិតម្លេះលោកក៏មិនចោទទៅបរទេសដោយការឲ្យតម្រុយពីជនមួយចំនួននោះដែរលោកបញ្ជាក់ច្បាស់ថាគឺសត្វសាហាវនៅក្នុងប្រទេសតែម្ដងជាអ្នកដែលគ្រោងខំត្របាក់យកជីវិតលោកពេលដែលខ្ញុំវិភាគម្ដងខ្ញុំមិនដែលគិតថាខ្លួនខ្ញុំនឹងមានជីវិតទេពីព្រោះស្ថិតនៅក្នុងគេចង់និយាយថានៅក្នុងប្រទេសមួយដែលមានខ្លាច្រើនដែលមានពុះវែកច្រើនដែលមានឆ្លាមច្រើននៅពេលដែលយើងវិភាគម្ដងយើងមិនដែលគិតថាជឿនឹងមានជីវិតទេប្រសិនបើការវិភាគនិងសន្និដ្ឋានរបស់លោកបណ្ឌិតកែមលីមានមូលដ្ឋានត្រឹមត្រូវដោយការវិភាគដែលលោកបានធ្វើកន្លងទៅគេមិនចាំបាច់ខំចំណាយពេលទៅស្វែងរកអ្នកដែលអាចនៅពីក្រោយការសម្លាប់ឯណានាំតែខាតពេលនោះទេគឺអ្នកដែលចិញ្ចឹមសត្វសាហាវឬភាសាសាមញ្ញហៅថាសត្វដេរិឆានឬអ្នកដែលបង្កឲ្យសត្វដេរិឆានទាំងនេះដើរប្រព្រឹត្តអំពើឃោរឃៅព្រៃផ្សៃបានដោយគ្មានទោសទណ្ឌនៅក្នុងប្រទេសនេះតែម្ដងជាអ្នកនៅពីក្រោយឬជាអ្នកទទួលខុសត្រូវចំពោះការបាញ់សម្លាប់ជីវិតលោកបណ្ឌិតកែមលីនោះខ្ញុំជួនច័ន្ទបុត្រអាស៊ីសេរី Washington លោកនាងជាទីមេត្រី
ថ្មីនេះគណៈបកប្រជាជនកម្ពុជាបានបញ្ចូលយុវជនចំនួនក្រោយដែលជាកូនចៅរបស់មេដឹកនាំនៃគណៈបកមួយចំនួនធំទៅក្នុងសមាជិកគណៈកម្មាធិការកណ្ដាលនៃគណៈបកនេះគឺជាការបញ្ចូលឈាមថ្មីដ៏គួរឲ្យកត់សម្គាល់មួយទៅក្នុងសរសៃឈាមចាស់របស់គណៈបកក្នុងចំណោមសមាជិកថ្មីទាំង306នាក់មាន70នាក់គឺស្មើនឹង 22% ជាសមាជិកយុវជនដែលគេទើបបញ្ចូលថ្មីតើឈាមថ្មីនេះអាចនឹងធ្វើឲ្យមានការផ្លាស់ប្ដូរលបាយឈាមនៃគណៈបកប្រជាជនកម្ពុជាដើម្បីជួយជំរុញឲ្យមានការកែប្រែស្ថានភាពនៃប្រទេសកម្ពុជាឬទេបាទលោកជួនច័ន្ទបុតសូមជូនបទវិភាគមួយអំពីរឿងនេះទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលពេលនេះមានអាយុ62ឆ្នាំធ្លាប់បានប្រកាសប្រាប់ពិភពលោកថាលោកនឹងបន្តកាន់អំណាចរហូតដល់លោកមានអាយុ74ឆ្នាំក៏ដោយក៏លោកមិនអែអង្ក្នុងការដាក់បញ្ចូលកូនចៅរបស់លោកទាំងកូនបង្កើតទាំងកូនប្រសារឲ្យត្រៀមខ្លួនទទួលតំណែងបន្តវេនទៅថ្ងៃមុខដែរនេះជាការវិវត្តថ្មីមួយដែលអាចផ្ដល់ពន្លឺនៃសេចក្តីសង្ឃឹមចំពោះអនាគតនៃប្រទេសកម្ពុជាប្រសិនបើចរន្តឈាមថ្មីនៃគណៈបកប្រជាជនកម្ពុជាទាំងនេះហូរខុសពីគន្លងចាស់នៃឪពុកម្ដាយរបស់គេបើពិនិត្យមើលពីការសិក្សាយុវជនស្រកក្រោយនៃគណៈបកប្រជាជនកម្ពុជាត្រូវបានឪពុកម្ដាយរបស់គេយកចិត្តទុកដាក់ខ្ពស់បំផុតក្នុងការបញ្ជូនឲ្យទៅរៀននៅសាលាបរទេសដ៏មានឈ្មោះល្បីនៅលើពិភពលោកលោកហ៊ុនម៉ាណែតបុត្រច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាឧទាហរណ៍ស្រាប់បានទទួលការអប់រំក្នុងសាលាជ្រៅជ្រះជាងឪពុកម្ដាយរបស់ខ្លួនឆ្ងាយណាស់លោកបានបញ្ចប់ការសិក្សាថ្នាក់បណ្ឌិតសភាយោធាអាមេរិកនៅសាលា West Point កាលពីឆ្នាំ1999ប៉ុន្មានឆ្នាំក្រោយមកលោកក៏បានរៀនចប់ថ្នាក់បណ្ឌិតផ្នែកសេដ្ឋកិច្ចមួយទៀតពីសាកលវិទ្យាល័យ Bristol នៃប្រទេសអង់គ្លេសកូនរបស់មេដឹកនាំក្រាក់របស់គណៈបកប្រជាជនកម្ពុជាដទៃទៀតដែលពេលនេះត្រូវបានឪពុកម្ដាយចាប់បញ្ចូលក្នុងគណៈកម្មាធិការមជ្ឈិមបក្សក៏បានទទួលការសិក្សាជាន់ខ្ពស់ពីប្រទេសលោកខាងលិចដែរក៏ប៉ុន្តែបញ្ហាដែលគេឯងកំពុងរងចាំមើលគឺថាតើពួកគាត់អាចយកចំណេះវិជ្ជាដែលទទួលបានពីលោកសេរីមកអនុវត្តនៅកម្ពុជាបានប៉ុណ្ណាប្រសិនបើពួកលោកមានឱកាសបានឡើងកាន់អំណាចបន្តវេនពីឪពុកម្ដាយរបស់ខ្លួនប្រកាសណាស់គេមិនអាចសន្និដ្ឋានទុកជាមុនឲ្យបានជាក់ច្បាស់ថាពួកគាត់នឹងដើរតាមគន្លងចាស់របស់ឪពុកម្ដាយឬក៏យ៉ាងណានោះទេនៅពេលនេះទោះជាយ៉ាងណាក៏ដោយបើពិនិត្យមើលលំនាំនៃការស្នងអំណាចបន្តពីឪពុកទៅកូននៃរបបផ្ដាច់ការមួយចំនួនដូចជានៅប្រទេសកូរ៉េខាងជើងជាដើមពួកកូនរបស់គេបានដើរតាមលំអានរបស់ឪពុកស្ទើរតែទាំងស្រុងនៅពេលដែលបានទទួលគេអំណាចពីឪពុករបស់ខ្លួនត្រកូលគីមនៃប្រទេសកូរ៉េខាងជើងជាឧទាហរណ៍បានកាន់អំណាចរួចផ្ទេរអំណាចបន្តគ្នា3ជំនាន់ហើយមកទល់នឹងពេលនេះនៅពេលដែលលោកគីមអ៊ីលស៊ុងស្លាប់ទៅនៅឆ្នាំ1994កូនប្រុសរបស់លោកគឺលោកគីមចុងអ៊ីលឡើងស្នងតំណែងបន្តគីមចុងអ៊ីលមគ្គុទ្ទេសក៍ដ៏មហិមានៃប្រទេសដ៏មហាផ្ដាច់ការមួយនេះបានបន្តនយោបាយជិះជាន់គៀបសង្កត់ប្រជាជនខ្លួនឯងនិងរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរមិនខុសអ្វីបន្តិចពីការដឹកនាំរបស់ឪពុករបស់លោកឡើយបន្ទាប់ពីលោកគីមចុងអ៊ីលស្លាប់ទៅនៅឆ្នាំ2011គឹមចុងអ៊ុនជាកូនប្រុសបានឡើងសោយរាជ្យបន្តនៅក្នុងនគរកុម្មុយនីសមួយនេះដោយការគ្រោងទុកខុសពីជីតានិងឪពុករបស់ខ្លួនគឹមចុងអ៊ុនធ្លាប់បានទទួលការសិក្សានៅប្រទេសស្វីសក៏ប៉ុន្តែគួរឲ្យសោកស្ដាយគឹមចុងអ៊ុនបានបន្តការគ្រប់គ្រងកូរ៉េខាងជើងតាមបែបផ្ដាច់ការនិយមដូចគ្នាទៅនឹងការដឹកនាំរបស់ឪពុកនិងជីតារបស់លោកដែរមិនត្រឹមតែដូចក្នុងការដឹកនាំទេសូម្បីតែសក់ក្បាលក៏គឹមចុងអ៊ុនចម្លងម៉ូដតាមបុព្វបុរសរបស់លោកទាំងពីរនាក់មិនឲ្យខុសគ្នាបន្តិចណាឡើយមន្ត្រីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch លោក Phil Robertson បានកត់សម្គាល់ថាគឹមចុងអ៊ុនបន្តរក្សាគោលនយោបាយជិះជាន់គៀបសង្កត់ទាំងឡាយរបស់ឪពុកលោកដោយគ្មានសំចៃដៃគ្រាន់តែបានឡើងអង្គុយកាន់អំណាចមិនទាន់ទាំងក្តៅកៅអីផងគឹមចុងអ៊ុនបានធ្វើឲ្យពិភពលោកព្រឺព្រួចដោយបានចាប់ពូថ្លៃរបស់ខ្លួនគឺលោកហ្សាងសុងតេកដែលជាមនុស្សមានអំណាចទី2ក្នុងប្រទេសយកទៅបាញ់ចោលភ្លាមក្រៅពីនេះគឹមចុងអ៊ុនកំពុងបន្តអនុវត្តនិងពង្រីកកម្មវិធីអាវុធនុយក្លេអ៊ែរដែលជាមរតកបន្សល់ពីជីតានិងឪពុករបស់ខ្លួនដើម្បីគំរាមកំហែងពិភពលោកដោយគ្មានការក្រែងរអាបន្តិចណាសោះតាមពិតលោកគឹមចុងអ៊ុនត្រូវបានលោកគឹមចុងអ៊ីលជាឪពុកដាក់បញ្ចូលទៅក្នុងជួរអ្នកដឹកនាំដើម្បីត្រៀមខ្លួនកាន់អំណាចបន្តពីលោកតាំងតែពីលោកនៅមានជីវិតម្លេះលោកគឹមចុងអ៊ីលបានបំពាក់ផ្កាយ4ឲ្យកូនប្រុសគឹមចុងអ៊ុនរបស់លោកមិនតែប៉ុណ្ណោះទេលោកបានដូរឆ្នាំកំណើតគឹមចុងអ៊ុនពីកើតនៅឆ្នាំ1983ឬឆ្នាំ1984
ឲ្យមកកើតនៅឆ្នាំ1982វិញលោកជឿថាឆ្នាំកំណើតដែលខាងចុងមានលេខ2គឺជាឆ្នាំដែលមានប្រផ្នូលល្អនិងមានបុណ្យបារមីត្បិតលោកឪពុកគីមអ៊ីលសុងដែលត្រូវជាជីតារបស់គឹមជុងអ៊ុននិងជាឪពុករបស់លោកកើតក្នុងឆ្នាំ1912ឯខ្លួនលោកផ្ទាល់ក៏កើតក្នុងឆ្នាំ1942ដែរស្ថានភាពស្រដៀងគ្នានេះកំពុងកើតឡើងនៅកម្ពុជានៅពេលដែលកំពុងកាន់អំណាចពេញដៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបំពាក់ផ្កាយឲ្យកូនប្រុសរបស់លោកមួយហើយមួយទៀតស្ទើរស្រោចស្មាទៅហើយបន្ថែមពីលើនេះលោកធ្លាប់បានថ្លែងប្រាប់គេឯងថាកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតអាចជាកូនអ្នកតាអញ្ចាញកោះថ្មដែលអ្នកភូមិកោះថ្មស្រុកមេមត់ខេត្តកំពង់ចាមជឿថាមានបារមីខ្លាំងពូកែលោកអះអាងទៀតថាការដែលលោកហ៊ានសន្និដ្ឋានបែបនេះត្បិតពេលដែលកូនប្រុសរបស់លោកចាប់កំណើតមានពន្លឺចែងចាំងមួយហោះចេញពីដើមពោធិ៍នៃខ្ទមអ្នកតាអញ្ចាញកោះថ្មនោះរំលងផ្ទះរបស់លោកការសិក្សាមួយរបស់សាកលវិទ្យាល័យ Brigham Young នៃសហរដ្ឋអាមេរិកបានឲ្យដឹងថាឥទ្ធិពលរបស់គ្រួសារទៅលើកូនមានខ្លាំងជាងការអប់រំនៅសាលាចាស់បុរាណខ្មែរក៏តែងតែពោលដែរថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ទេប្រសិនបើទ្រឹស្ដីស្លឹកឈើជ្រុះមិនឆ្ងាយពីគល់នេះនៅតែត្រូវក្នុងបរិយាកាសសង្គមខ្មែរនាសម័យបច្ចុប្បន្នយុវជនស្រករថ្មីរបស់គណៈបកប្រជាជនកម្ពុជាប្រហែលជាអាចនឹងដើរតាមគន្លងចាស់របស់ឪពុកម្ដាយគេដែលគេធ្លាប់រងឥទ្ធិពលតាំងពីតូចក្រូចឆ្មាមកដោយជៀសមិនរួចពួកគាត់ចម្រើនវ័យក្នុងបរិយាកាសគ្រួសារមួយដែលបើកភ្នែកឡើងកាលណាឃើញតែឪពុកម្ដាយរកចំណូលគ្រួសារបានរាប់រយលានដុល្លារពីការកាប់ព្រៃឈើពីការលក់សម្បត្តិរដ្ឋពីការប្លន់ដីរដ្ឋដីអ្នកស្រុកយកទៅលក់ឬទៅជួលឲ្យឈ្មួញបរទេសពីការខុបខិតជាមួយឈ្មួញរកស៊ីកិច្ចពន្ធជាដើមនៅពេលមានពិធីបុណ្យទានម្ដងពួកគាត់ធ្លាប់តែឃើញកូនចៅក្រោមឱវាទឪពុកម្ដាយរបស់ខ្លួននិងអ្នកជំនួញធំនាំគ្នាដង្ហែកញ្ចប់កាដូមានបង្កប់ស្រោមសម្បត្តិក្រាស់យកមកជូនដល់ផ្ទះគឺប្រាក់ទាំងនេះហើយដែលបានផ្ដល់លទ្ធភាពឲ្យពួកគាត់រស់នៅហ៊ឺហាសង់វីឡាថ្មីជិះឡានទំនើបមានលុយកាក់ចេញទៅរៀននៅក្រៅប្រទេសបើងាកទៅការដឹកនាំវិញពួកគាត់ប្រហែលជាស៊ាំភ្នែកស៊ាំត្រចៀកទៅហើយក្នុងការលើឪពុកម្ដាយជជែកគ្នាអំពីយុទ្ធសាស្ត្របំបីក្រុមនេះទិញក្រុមនោះឬកំចាត់អ្នកនេះបង្ក្រាបអ្នកនោះតាមស្ទីលសាមកុកឬស្ទីលអ៊ីតាលីជាដើមពួកគាត់ធំដឹងក្តីឡើងឮសូរតែឪពុកម្ដាយប្រើសម្ដីគំរោះគំរើយអាមឹងគំរាមកំហែងតាំងពីព្រះសង្ឃរហូតដល់ស្ដេចផែនដីតាំងពីស្ត្រីអ្នកនយោបាយរហូតដល់ស្ត្រីដែលតវ៉ាសិទ្ធិដីធ្លីទោះជាគាត់ចាប់គេដាក់គុកហើយនៅមិនអស់ចិត្តឆ្លៀតជេរដាក់មេក្រូបញ្ឈឺទៀតដោយហេតុតែពួកគាត់លូតលាស់ធំដឹងក្តីក្នុងបរិយាកាសគ្រួសារបែបនេះហើយបានធ្វើឲ្យពួកគាត់កាន់តែមានអំណាចមានប្រាក់កាសហូរហៀពួកគាត់ក៏អាចធ្លាប់ទៅនឹងវិធីទាំងនេះហើយអាចនឹងដើរតាមគន្លងនេះទៀតដើម្បីឲ្យកាន់តែមានអំណាចមានប្រាក់កាសជាបន្តទៅទៀតហើយជាពិសេសគឺដើម្បីរក្សាសមិទ្ធផលរបស់អ្នកមានគុណដែលបានផ្ដល់កំណើតផ្ដល់អំណាចផ្ដល់ទ្រព្យសម្បត្តិដល់ពួកគាត់នោះផងម្យ៉ាងវិញទៀតប្រសិនបើនៅក្នុងក្រុមយុវជនចំនួនថ្មីនៃគណៈបកប្រជាជនកម្ពុជាណាម្នាក់មានស្មារតីភ្ញាក់រលឹកហើយមានឆន្ទៈចង់ឲ្យមានការផ្លាស់ប្ដូរពិតប្រាកដនិងចង់ជួយស្រោចស្រង់កេរ្តិ៍ឈ្មោះឪពុកម្ដាយក្តីក៏ប្រហែលជាគាត់ពិបាកនឹងអនុវត្តអ្វីឲ្យប្រឆាចពីខ្សែបន្ទាត់របស់គណៈបកនេះណាស់នរណាក៏ដឹងដែរថាគណៈបកប្រជាជនកម្ពុជាជាគណៈបកមួយដែលមានប្រព័ន្ធដឹកនាំយ៉ាងរឹងមាំមានគោលមេគានយោបាយឈ្នះដល់ល្បីល្បាញគ្មាននរណាបំបែកបានរហូតដល់គេគ្រោងរកលុយវ៉ាន់លានដុល្លារសម្រាប់សង់សារមន្ទីរឧទ្ទិសដល់គោលនយោបាយដ៏ពិសិដ្ឋនេះផងក៏ប៉ុន្តែបើផ្អែកទៅលើទ្រឹស្ដីអនិច្ចំទុក្ខំអនត្តាវិញអ្វីក៏ដោយក៏កិច្ចមិនផុតពីការផ្លាស់ប្ដូរប្រែប្រួលហើយវាមិនលុះក្នុងអំណាចចិត្តនោះទេម្យ៉ាងវិញទៀតក្នុងដំណាក់កាលនេះប្រជាពលរដ្ឋខ្មែរទូទៅមានទាំងយុវជននិងឪពុកម្ដាយបងប្អូនរបស់គេរួមទាំងព្រះសង្ឃដូនជីនិងតាជីផងមានការយល់ដឹងច្រើនពីសិទ្ធិអំណាចរបស់ខ្លួនហើយបានចាប់ផ្ដើមងើបឡើងដើម្បីការពារសិទ្ធិរស់នៅសិទ្ធិនិយាយស្ដីនិងសិទ្ធិការពារសម្បត្តិធម្មជាតិជាដើមយ៉ាងសកម្មពួកគាត់អាចក្លាយជាកម្លាំងចលករធំមួយដែលអាចជួយរារាំងមិនឲ្យមានការផ្ទេរអំណាចស្នងត្រកូលឬបន្តប្រពៃណីដឹកនាំតាមបែបផ្ដាច់ការតពូជនៅកម្ពុជាតាមអំពើចិត្តនោះឡើយខ្ញុំជុនច័ន្ទបុត្រ Vithu Azisery Washington ខ្មៅនោះពិតជាដំណាក់កាលដ៏ខ្មៅងងឹតមួយនៃប្រវត្តិសាស្ត្រកម្ពុជាដែលបានរុញច្រានកម្ពុជាឲ្យធ្លាក់ដល់ចំណុចសូន្យ
កម្ពុជាបានរួចផុតពីរបបនេះនៅថ្ងៃ7 មករាឆ្នាំ 1979 ហើយចាប់ផ្ដើមកសាងប្រទេសកម្ពុជាឡើងវិញដោយចាប់ផ្ដើមពីលេខ0នោះឯងគឺដោយហេតុផលនេះហើយបានជារដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាតែងតែរំលឹកអំពីគុណរបស់ខ្លួនដែលបានបណ្ដេញរបបខ្មែរក្រហមក្រោមជំនួយរបស់វៀតណាមហើយតែងតែប្រៀបធៀបការរីកចម្រើននានានៃប្រទេសកម្ពុជាទៅនឹងសម័យខ្មែរក្រហមនោះតើ35ឆ្នាំក្រោយរបបខ្មែរក្រហមនេះកម្ពុជាល្មមឈប់ប្រៀបធៀបសន្ទុះនៃការរីកចម្រើនរបស់ប្រទេសជាតិទៅនឹងលេខ0នៃរបបខ្មែរក្រហមនោះហើយឬនៅចាសសូមលោកនាងស្ដាប់បទវិភាគរបស់លោកជុនច័ន្ទបុតដូចតទៅឪពុកម្ដាយទាំងឡាយតែងប្រដៅកូនចៅឲ្យយកគំរូតាមអ្នកក្រាន់បើអ្នកចេះកសាងខ្លួនឲ្យបានរីកចម្រើនប្រកបការងាររកស៊ីមានបានមានភាគតិចណាស់ដែលប្រដៅកូនចៅឲ្យធៀបខ្លួនទៅនឹងជនឃោឃៅឬជនដែលជំរុញប្រទេសជាតិឲ្យធ្លាក់ដល់លេខ0នោះហើយស្ទើរតែគ្មានសោះតែម្ដងដែលស្រែកទាគុណពីកូនចៅម្ដងហើយម្ដងទៀតពីការដែលគាត់ជួយឲ្យបានរស់ធៀបនឹងលេខ0នោះតែទោះជាយ៉ាងណាកូនចៅភាគច្រើនតែងតែដឹងគុណឪពុកម្ដាយជានិច្ចទោះបីជាគាត់បានជួយទំនុកបំរុងឲ្យមានបានប៉ុណ្ណាឬមិនរីកចម្រើនយ៉ាងណាក៏ដោយចុះធ្វើម៉េចបើខំហើយវាមិនទៅមុខរោគដំបូលជ្រោកមិនចង់បានយ៉ាងណាក៏ចេះតែតស៊ូទ្រាំស៊ីអត់ស៊ីឃ្លានជាមួយគ្នាទៅក៏ប៉ុន្តែការស្រែកប្រដៅរបស់មេដឹកនាំនៅកម្ពុជាសប្តាហ៍ថ្ងៃមិនខុសអីពីការស្រែកពពាយងាយលក់ថ្នាំស្រែងរបស់សត្វគីង្គក់ឡើយប្រមុខរដ្ឋាភិបាលកម្ពុជាសប្តាហ៍ថ្ងៃទន្ទឹមនឹងខំបណ្ដុះគំនិតប្រជាពលរដ្ឋឲ្យប្រៀបធៀបទៅនឹងលេខ0នៃរបបខ្មែរក្រហមហើយឲ្យស៊ូរស់ក្នុងស្ថានភាពខ្វះមុខខ្វះក្រោយខ្លួនឯងបែរជានាំគ្នាស្រវាមានស្រវាបានកប់កដោងហាក់មិនគិតដល់ប្រជាពលរដ្ឋដែលក្រលំបាកនៅជុំវិញខ្លួនទាំងអស់សួនច្បារក្នុងក្រុងក៏លក់លុយជំនួយបរទេសក៏លួចឈើក្នុងព្រៃក៏កាប់ដីនៅឯស្រែក៏ហុំព័ទ្ធយកឯដីនៅក្នុងក្រុងវិញបើរឹបអូសយកខ្លួនឯងមិនបានក៏រឹបអូសយកទៅជួលឲ្យឈ្មួញបរទេសទោះជាដីនោះមានប្រជាពលរដ្ឋកំពុងរស់នៅក៏ដោយធ្វើយ៉ាងណាឲ្យតែបានលួយចូលក្នុងហប៉ៅខ្លួនឯងនិងបកពួករបស់ខ្លួនតើអ្នកកាន់អំណាចទាំងនោះបានកាត់បន្ថយការលួបលន់ខ្លះឬក៏ទ្រាំស៊ីអត់ស៊ីឃ្លានជាមួយប្រជាពលរដ្ឋដោយធៀបខ្លួនឯងទៅនឹងការរស់នៅក្រោមរបបលេខ0ខ្មែរក្រហមដែលខ្លួនធ្លាប់ក្រីក្រលំបាកធ្លាប់ធ្វើជាទាហានខ្មែរក្រហមដែរឬទេបើធ្លាប់បានគិតប្រៀបធៀបខ្លួនឯងទៅនឹងលេខ0អ្នកទាំងនោះប្រហែលជាមិននាំគ្នាត្រេកត្រអាលក្នុងការបង្កើតវប្បធម៌បង្អួតឡានវិឡាវប្បធម៌ដណ្ដើមកាន់កាប់ដីរាប់រយរាប់ពាន់ហិកតាមួយខ្លួននិងវប្បធម៌បំផ្លាញសម្បត្តិធម្មជាតិយ៉ាងងងឹលបែបនេះទេនេះគឺជាអ្វីដែលគេមើលឃើញថាកំពុងកើតឡើងនៅក្នុងសង្គមខ្មែរនាពេលបច្ចុប្បន្ននេះទោះជាកើតទាន់ឬមិនទាន់របបខ្មែរក្រហមក៏ដោយនរណាក៏ដឹងក៏ឮដែរថាកម្ពុជាធ្លាប់ចាក់ចេញពីចំណុច0ក៏ប៉ុន្តែ35ឆ្នាំកន្លងមកនេះកម្ពុជាបានទទួលការជ្រោមជ្រែងច្រើនណាស់ពីសហគមន៍អន្តរជាតិបើគិតត្រឹមតែពីក្រោយកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនៅឆ្នាំ1991មកទល់បច្ចុប្បន្ននេះសហគមន៍អន្តរជាតិបានជួយកម្ពុជាតាមគ្រប់រូបភាពកម្ពុជាលែងចាប់ផ្ដើមពីបាតដៃទៅទេឬពីលេខ0ទៀតហើយជាង20ឆ្នាំហើយដែលក្រមប្រទេសអ្នកផ្ដល់ជំនួយដល់កម្ពុជាបានជួយថវិកាជាទៀងទាត់ក្នុងមួយឆ្នាំជាង$500 លានឆ្នាំខ្លះរហូតដល់ជាង$1000 លានសហរដ្ឋអាមេរិកឯណោះប្រាក់ជំនួយបរទេសទាំងនេះគឺសម្រាប់ជួយផ្ដល់សេវាសំខាន់មួយចំនួននៅកម្ពុជារួមមានសេវាសុខាភិបាលសេវាអប់រំដូចជាសង់សាលារៀនកសាងកម្មវិធីសិក្សាឲ្យមានគុណភាពការកសាងហេដ្ឋារចនាសម្ព័ន្ធមានដូចជាសាងសង់ផ្លូវស្ពាននិងការអភិវឌ្ឍជនបទជាដើមនេះមិនទាំងទាន់គិតដល់លុយដែលបានមកពីការកាប់ព្រៃឈើនិងការលក់សម្បត្តិធម្មជាតិដទៃទៀតនិងលុយខ្ចីបរទេសថាយកមកកសាងជាតិនិងមកសង់ការិយាល័យដ៏ធំស្កឹមស្កៃរបស់ខ្លួនរាប់ពាន់លាន$ទៀតផងមិនដឹងថាខ្មែរត្រូវសងគេប៉ុន្មានដំណរមនុស្សទៀតទេទើបរួចខ្លួននោះបើនិយាយពីការដឹងគុណវិញតាមស្ថានភាពជាក់ស្ដែងនៅកម្ពុជារាជប្រហែលជាមានគុណទៅលើអ្នកដឹកនាំឬមន្ត្រីធំជាងអ្នកដឹកនាំមានគុណទៅលើរាជបើទុកជាមេដឹកនាំខ្មែរទៅសុំលុយគេក៏យកមុខប្រជាពលរដ្ឋដែលក្រីក្រខ្វះខាតទៅជាសំអាងដែរគឺដោយសារប្រជាពលរដ្ឋកម្ពុជានេះហើយដែលសហគមន៍អន្តរជាតិគេអាណិតគេសុខចិត្តផ្ដាច់ពីមាត់ពីកយកមកជួយដល់ប្រជាពលរដ្ឋខ្មែរមិនមែនគេយកមកឲ្យលោកអ្នកកាន់ការទៅចាយវាយបម្រើជីវិតដ៏ហ៊ឺហាសង់វិឡា 4-5 នោះទេអ្នកខ្លះមានផ្ទះនៅក្នុងក្រុងសឹងពុនសន្តាគារហើយនៅមិនឆ្អែតទេទៅសង់ប្រាសាទនៅក្រៅក្រុងថែមទៀតក្រៅពីមានគុណលើអ្នកដឹកនាំប្រជារាស្ត្រខ្មែរហាក់ដូចជាអត់ធ្មត់និងមានការសណ្ដោសប្រណីច្រើនណាស់ទៅលើក្រុមអ្នកដឹកនាំទាំងនោះដើរសួរមើលចុះលើកលែងតែអ្នកដែលបានផលប្រយោជន៍ពីអំពើទាំងនោះចេញ
អ្នកណាក៏ដឹងច្បាស់ថាមេដឹកនាំលក់សម្បត្តិធម្មជាតិមេដឹកនាំលួចលុយជំនួយបរទេសដែរគឺដឹងតាំងពីមុនអង្គការឃ្លាំមើលពិភពលោក Global Witness ចេញរបាយការណ៍ស្ដីអំពីខ្សែស្រឡាយអ្នកលួចជាតិនិងមុនបាយការណ៍រឿងលួចលុយ Global Fund នៅក្រសួងសុខាភិបាលទៅទៀតត្បិតពួកគាត់មើលឃើញការលួចកាប់កេងទាំងនោះស្រស់ៗផ្ទាល់នឹងភ្នែកតាមការធ្វើការជាមួយគ្នាឬមើលឃើញការកាប់បំផ្លាញធនធានធម្មជាតិទាំងនោះយ៉ាងអនាធិបតេយ្យនៅតាមសហគមន៍ដែលពួកគាត់រស់នៅជាពិសេសទៅទៀតពួកគាត់ដឹងដោយសារពួកគាត់ពិសាបាយនឹងចានមិនមែននឹងត្រឡោកដោយគេធ្លាប់គិតនោះទេលទ្ធផលសន្លឹកឆ្នោតនាពេលថ្មីៗនេះជាទឹកតាំងស្រាប់នៅមានរឿងដទៃទៀតដែលអ្នកដឹកនាំនិងមន្ត្រីរដ្ឋាភិបាលតែងតែទាមទារឲ្យប្រជាពលរដ្ឋដឹងគុណជាញឹកញយណាស់ដែរនោះគឺការដែលរដ្ឋាភិបាលបានផ្ដល់សិទ្ធិខ្លះៗក្រោមការត្រួតពិនិត្យនិងឃ្លាំមើលយ៉ាងតឹងរ៉ឹងដូចជាសិទ្ធិក្នុងការទទួលនិងផ្សព្វផ្សាយព័ត៌មានឯករាជ្យសិទ្ធិក្នុងការបញ្ចេញមតិតាមការធ្វើបាតកម្មជាដើមតាមពិតសិទ្ធិទទួលនិងផ្សព្វផ្សាយព័ត៌មានដោយមិនមានការរារាំងជាសិទ្ធិមូលដ្ឋានដែលមានចែងក្នុងសេចក្តីប្រកាសជាសកលអំពីសិទ្ធិមនុស្សហើយដែលកម្ពុជាព្រមទទួលយកថាជាច្បាប់របស់ជាតិបើគ្រាន់តែផ្ដល់នូវសិទ្ធិមូលដ្ឋានឲ្យប្រជាពលរដ្ឋមិនទាំងទាន់បានផងតើនៅចង់ទារគុណស្រ័យអីទៀតមេដឹកនាំបែបនេះនៅប្រទេសខ្លះគេប្រកាសជាបោះឆ្នោតបណ្ដេញចេញពីតំណែងបាត់តាំងពីយូរយារណាស់ទៅហើយក៏ប៉ុន្តែនិយាយតាមពិតទៅប្រជាពលរដ្ឋខ្មែរនាំគ្នាបោះឆ្នោតទម្លាក់មេដឹកនាំបច្ចុប្បន្ននេះតាំងពី20ឆ្នាំមុនឯណោះគឺតាំងពីការបោះឆ្នោតក្រោមការគ្រប់គ្រងរបស់អ៊ុនតាក់នៅឆ្នាំ1993នោះម្ល៉េះក៏ប៉ុន្តែគឺយុទ្ធសាស្ត្រក្រាញននាលមិនព្រមចុះពីតំណែងតាមគ្រប់វិធីដោយមិនគោរពឆន្ទៈរបស់រាស្ត្ររួមនឹងការអត់ធ្មត់យោគយល់របស់ប្រជារាស្ត្រខ្មែរទេដែលរដ្ឋាភិបាលមុខដដែលនេះអាចមានវត្តមានដល់សប្តាហ៍ថ្ងៃបានដូចនេះតើនរណាគួរដឹងគុណនរណាបើសង្កេតឲ្យដិតដល់ទៅប្រជាពលរដ្ឋខ្មែរមានតម្រូវការតិចតួចណាស់ក្នុងជីវិតគាត់គ្មានចិត្តលោភលន់ហើយក៏ឆាប់អនុគ្រោះណាស់ដែរពួកគាត់មិនចាំបាច់មានវិឡា 4-5 ឬដីរាប់រយហិកតាដូចមេដឹកនាំទេឲ្យតែមានដំបូលជ្រកមានសិទ្ធិសេរីភាពជាមូលដ្ឋានមានសុខសន្តិភាពក្នុងប្រទេសដើម្បីឲ្យយុវជនជាកូនចៅអាចរៀនសូត្រមានការងារធ្វើល្មមអ្នកស្រុកអាចរស់នៅប្រកបមុខរបរចិញ្ចឹមជីវិតបានជាមធ្យមគាត់មិនជាទាមទារអ្វីធំដុំជាងនេះទៀតទេនរណាក៏ដោយឲ្យតែអាចធានាបានប៉ុណ្ណេះទោះជាមិនទៅចែកសរងពុំឲ្យគាត់ម្នាក់មួយឬឲ្យប៊ីចេងមួយកញ្ចប់ក្នុង5ឆ្នាំម្ដងក៏ពួកគាត់អាចនឹងបោះឆ្នោតឲ្យដែរបើចង់ប្រៀបធៀបវិញចង់ដឹងថាតើកម្ពុជាមានការរីកចម្រើនបែបណានោះគួរប្រៀបធៀបកម្ពុជាទៅនឹងប្រទេសជិតខាងក្នុងតំបន់មិនចាំបាច់ទៅប្រៀបធៀបជាមួយនឹងប្រទេសខ្លាំងក៏បានដែរកុំឲ្យវាដូចជាអន់ជាងគេពេកមើលប្រទេសភូមាឬមីយ៉ាន់ម៉ាដែលធ្លាប់ទៅនៅក្រោមការកាន់អំណាចផ្ដាច់ការរបស់ពួកយោធាអស់រយៈពេលជាងកន្លះសតវត្សរ៍ហើយទើបនឹងងាកមកដើរតាមគន្លងប្រជាធិបតេយ្យ2ឆ្នាំមុននេះសោះឥឡូវក៏ស្រាប់តែគេប្រគល់សិទ្ធិនិងផ្ដល់ឱកាសឲ្យប្រជាជនគេយ៉ាងទូលំទូលាយផ្នែកខ្លះដើរលឿនជាងប្រទេសកម្ពុជាក្នុងរយៈពេលមួយដ៏ខ្លីស្ថាប័នអាស៊ីសេរីផ្នែកភាសាភូមាជាឧទាហរណ៍ត្រូវបានរដ្ឋាភិបាលភូមាអនុញ្ញាតឲ្យផ្សាយទូរទស្សន៍ដោយផ្ទាល់ពីរដ្ឋធានី Washington ទៅកាន់ប្រទេសនេះនៅកម្ពុជាវិញតាំងពីមានកិច្ចព្រមព្រៀងក្រុងប៉ារីត្រួសត្រាយផ្លូវឲ្យដើរតាមគន្លងប្រជាធិបតេយ្យជាង20ឆ្នាំមកនេះនៅតែក្រស្ទើរទៅរកហ្វ្រេតកង់ឲ្យវិទ្យុឬទូរទស្សន៍ឯករាជ្យមួយមិនបានផងពីដំបូងអ្នកតាមដាននយោបាយនៅភូមានិងសហគមន៍អន្តរជាតិនៅមានការស្រពេចស្រពិលខ្លាចការផ្លាស់ប្ដូរនៅភូមាដើរតាមគំរូកម្ពុជានេះគឺមានន័យថាគេខ្លាចក្រែងភូមាគ្រាន់តែដោះអាវផ្ដាច់ការចេញរួចយកអាវប្រជាធិបតេយ្យមកគ្របលើដងខ្លួនជនផ្ដាច់ការដដែលក្នុងគោលបំណងស្វែងរកការទទួលស្គាល់និងបានទទួលជំនួយពីសហគមន៍អន្តរជាតិដោយមេដឹកនាំនៅកម្ពុជាដែរក៏ប៉ុន្តែភូមាបានធ្វើឲ្យការមន្ទិលសង្ស័យរបស់សហគមន៍អន្តរជាតិសាបរលាបបន្តិចម្ដងអ្វីត្បិតតែនៅភូមាមានការងារច្រើនទៀតដែលត្រូវធ្វើដូចជាបញ្ហាចំនួនសាសនាជាដើមក៏ភូមាបានបោះជំហានទៅមុខយ៉ាងលឿនបន្ទាប់ពីប្រទេសនេះបានបញ្ចប់ការកាន់អំណាចផ្ដាច់ការរបស់ពួកយោធានៅឆ្នាំ2011នៅចុងឆ្នាំ2013នេះភូមាបានប្រកាសដោះលែងអ្នកទោសនយោបាយទាំងអស់ក្នុងការប្រឆាំងនឹងអំពើពុករលួយវិញក៏ភូមាបានកែលម្អជាងនៅកម្ពុជាបើពិនិត្យមើលការស្រាវជ្រាវរបស់អង្គការដំឡាភិបអន្តរជាតិកាលពីឆ្នាំ2012ភូមាជាប់ចំណាត់ថ្នាក់លេខ172ក្នុងចំណោមប្រទេសដែលអង្គការនេះស្រាវជ្រាវទាំង174ប្រទេសកាលពីឆ្នាំ2012នោះភូមាសឹងតែជាប្រទេសដែលមានអំពើពុករលួយជាងគេលើពិភពលោកគឺពុករលួយជាងកម្ពុជាដែលទទួលចំណាត់ថ្នាក់លេខ157ទៅទៀតមួយឆ្នាំក្រោយមកគឺនៅក្នុងឆ្នាំ2013ស្រាប់តែកម្ពុជាដណ្ដើមបានតំណែងជាប្រទេសពុករលួយជាងភូមាដោយធ្លាក់ដល់លេខ160ទៅវិញ
ភូមាក៏ទៅជាគ្រាន់បើជាកម្ពុជាដែលបានឡើងចំណាត់ថ្នាក់លេខ157វិញដូច្នេះការដែលរដ្ឋាភិបាលចេះតែយកសន្ទុះនៃការរីកចម្រើននៅកម្ពុជាទៅប្រៀបធៀបនឹងលេខ0នៃរបបខ្មែរក្រហមនោះប្រហែលអាចជាការប៉ុនប៉ងបង្វែរចំណាប់អារម្មណ៍កុំឲ្យប្រជាពលរដ្ឋអាក់អន់ចិត្តពេកនឹងមើលឃើញការរីកចម្រើននៃប្រទេសដទៃទៀតឬអាចគ្រាន់តែជាការរំលេចឲ្យឃើញនៅគុណរបស់ខ្លួនដែលខំក្រាញកាន់អំណាចមកដល់ពេលនេះនៅក្នុងយុគសម័យកុំព្យូទ័រទៅហើយទោះជាមានការរារាំងនិងការខិតខំបង្វែរសាច់រឿងយ៉ាងណាក្តីប្រជាពលរដ្ឋនៅតែអាចមានលទ្ធភាពស្វែងរកព័ត៌មានពិតបានជានិច្ចក្នុងបរិបទនេះរបររកស៊ីលក់ថ្នាំស្រែងរបស់គីងគក់នោះអាចលែងកាក់កបទៀតហើយត្បិតបើពពាយនាយតាមវិទ្យុទូរទស្សន៍របស់ខ្លួនគេនាំគ្នាបិទចោលហើយបើប្រើកូនក្អុកកូនក្អាត់ឲ្យជួយពពាយនាយលក់តាមបណ្ដាញទំនាក់ទំនងសង្គមដែលគេអាចមានប្រតិកម្មតបវិញគេមិនត្រឹមតែមិនទិញទេគេនាំគ្នាជេរប្រតិចដាក់ផ្ដាសាថែមទៀតផងដូច្នេះអាចលំមុំដល់ពេលដែលគីងគក់ដឹងខ្លួនថាការខំស្រ័យពពាយនាយលក់ថ្នាំស្រែងរបស់ខ្លួនលែងមានប្រសិទ្ធភាពតទៅទៀតហើយខ្ញុំជុនច័ន្ទបុតវិទ្យុអាស៊ីសេរី Washington គ្រីមៀដែលជាទឹកដីស្វយ័តមួយរបស់ប្រទេសអ៊ុយក្រែនទៅដាក់បញ្ចូលជាដែនដីរណបរបស់ខ្លួនប្រការនេះបានធ្វើឲ្យមានការរំជើបរំជួលពេញពិភពលោកប្រទេសលោកខាងលិចមួយចំនួនមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបជាដើមរួមទាំងអង្គការសហប្រជាជាតិផងបានហៅការកាន់កាប់ឧបទ្វីបគ្រីមៀរបស់ប្រទេសរុស្ស៊ីនេះថាជាអំពើខុសច្បាប់ក៏ប៉ុន្តែប្រទេសរុស្ស៊ីអះអាងថាការបញ្ចូលទឹកដីគ្រីមៀទៅជាផ្នែកមួយនៃប្រទេសរុស្ស៊ីនោះគឺជាអំពើស្របច្បាប់ធ្វើឡើងតាមសំណើនិងឆន្ទៈរបស់ប្រជាពលរដ្ឋគ្រីមៀខ្លួនឯងចាប់ពីរដ្ឋធានី Washington លោកជុនច័ន្ទបុតសូមជូនបទវិភាគមួយដោយពិនិត្យមើលថាតើកម្ពុជាគួររៀនសូត្រអ្វីខ្លះពីវិបត្តិនៅតំបន់គ្រីមៀនេះអ្នកណាទៅស្មានដល់ថានៅសតវត្សទី21នេះទៅហើយនៅមានការលេបប្របាក់ទឹកដីពីសំណាក់ប្រទេសជិតខាងបានយ៉ាងស្រួលទៀតនោះគ្រាន់តែសញ្ញាមួយខ្វោកទឹកដីគ្រីមៀនៃប្រទេសអ៊ុយក្រែនបានក្លាយទៅជាផ្នែកមួយនៃប្រទេសរុស្ស៊ីដោយស្របច្បាប់មិនចាំបាច់មានការវាយដណ្ដើមបង្ហូរឈាមអ្វីទាំងអស់ប្រធានាធិបតីនៃសហព័ន្ធរុស្ស៊ីលោក Vladimir Putin កាលពីថ្ងៃទី21 ខែមីនាកន្លងទៅនេះបានចុះហត្ថលេខាផ្ដល់សច្ចាប័នចុងក្រោយក្នុងការកែប្រែច្បាប់រដ្ឋធម្មនុញ្ញនៃប្រទេសរុស្ស៊ីដើម្បីដាក់បញ្ចូលទឹកដីគ្រីមៀជាផ្នែកមួយរបស់ខ្លួនដំណើរការបញ្ចូលទឹកដីគ្រីមៀនេះឲ្យទៅជាទឹកដីរណបរបស់ប្រទេសរុស្ស៊ីតាំងពីដើមដល់ចប់ត្រូវគេធ្វើសម្រេចបានតែរយៈពេលមួយដ៏ខ្លីដោយរលូននិងអនុវត្តតាមវិធីមួយដែលជាទីពេញនិយមបំផុតរបស់ក្រុមអ្នកកាន់អំណាចផ្ដាច់ការនោះគឺអ្វីដែលគេហៅថានីតិវិធី5ថ្ងៃមុនការចុះហត្ថលេខាជាចុងក្រោយនៅឯវិមានក្រឹមឡាំងនៃក្រុងមូស្គូនៅឯតំបន់គ្រីមៀឯនោះគេមានរៀបចំធ្វើការបោះឆ្នោតប្រជាមតិមួយក្នុងចំណោមប្រជាពលរដ្ឋគ្រីមៀទាំងអស់ថាតើគេចង់ឲ្យដាក់បញ្ចូលទឹកដីគ្រីមៀនេះទៅជាទឹកដីរណបរបស់ប្រទេសរុស្ស៊ីឬទេការបោះឆ្នោតប្រជាមតិកាលពីថ្ងៃទី16មីនាកន្លងទៅនេះមានលក្ខណៈបើកចំហល្អណាស់មានអ្នកសង្កេតការណ៍មកពី23ប្រទេសរួមជាមួយនឹងអ្នកសង្កេតការណ៍ដែលតំណាងឲ្យអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយនានាចំនួនជិត400នាក់ចូលរួមតាមដានដំណើរការបោះឆ្នោតប្រជាមតិនោះជាលទ្ធផលអ្នកដែលចង់ឲ្យតំបន់គ្រីមៀក្លាយទៅជាទឹកដីរណបនៃប្រទេសរុស្ស៊ីមានច្រើនលើសលប់គឺ 97% នៃអ្នកបោះឆ្នោតទាំងអស់បានបោះឆ្នោតគាំទ្រក៏ប៉ុន្តែបញ្ហានៅត្រង់ថាក្នុងចំណោមអ្នកដែលបោះឆ្នោតទាំងនោះភាគច្រើនគឺជាជនជាតិភាគតិចរុស្ស៊ីដែលបានមកតាំងលំនៅក្នុងឧបទ្វីបគ្រីមៀនេះរហូតដល់មានចំនួនច្រើនជាងជនជាតិអ៊ុយក្រែននិងជនជាតិដើមម្ចាស់ស្រុកស្ថិតិផ្លូវការបង្ហាញថានៅគ្រីមៀមានជនជាតិរុស្ស៊ីរស់នៅចំនួន 60% ហើយជនជាតិអ៊ុយក្រែនមានចំនួន 24% សល់ពីនេះជាង 10% ទៀតគឺជាជាតិសាសន៍ចម្រុះដទៃទៀត2ថ្ងៃក្រោយការបោះឆ្នោតប្រជាមតិនៅគ្រីមៀនៅថ្ងៃទី18ខែមីនាដដែលមេដឹកនាំនៃប្រទេសរុស្ស៊ីបានចុះហត្ថលេខាលើសន្ធិសញ្ញាមួយព្រមព្រៀងដាក់បញ្ចូលតំបន់នោះថាជាផ្នែកមួយនៃទឹកដីរបស់ប្រទេសរុស្ស៊ីគ្រាន់តែការលេបត្របាក់ទឹកដីនៃសតវត្សទី21នេះបានសម្រេចជាផ្លូវការភ្លាមប្រជាពលរដ្ឋនៃតំបន់គ្រីមៀដែលភាគច្រើនជាជនជាតិរុស្ស៊ីនោះនាំគ្នារៀបចំពិធីស្វាគមន៍យ៉ាងឥកធឹកក្រៃលែងគេដុតកាំជ្រួចគេនាំគ្នារាំច្រៀងសើចសប្បាយពេញមួយយប់ដើម្បីអបអរសាទរពីការដែលគេមានជ័យជំនះ
ក្នុងការដណ្ដើមយកទឹកដីបរទេសដែលខ្លួនកំពុងរស់នៅឲ្យคล้ายទៅជាទឹកដីរណបរបស់ប្រទេសនៃជនជាតិខ្លួនហើយអ្នកដែលយំខ្សឹកខ្សួលស្ដាយស្រណោះទឹកដីមកទល់ពេលនេះគឺជនជាតិអ៊ុយក្រែនដែលជាម្ចាស់ស្រុកដែនដីគ្រីមៀនេះហ៊ុំព័ទ្ធទៅដោយសមុទ្រខ្មៅហើយមានច្រកដីតែបន្តិចដើម្បីភ្ជាប់ឧបទ្វីបនេះទៅនឹងដែនដីគោកនៃប្រទេសអ៊ុយក្រែនទាំងមូលដោយគ្រីមៀមានព្រំប្រទល់ជាប់សមុទ្រស្ទើរជុំវិញដូច្នេះទីនេះបានក្លាយទៅជាមជ្ឈមណ្ឌលទេសចរដ៏ធំមួយដែលមនុស្សម្នាតែងនាំគ្នាមកសម្រាកលំហែកាយប្រការនេះបានធ្វើឲ្យវិស័យទេសចរនៃទឹកដីគ្រីមៀទៅជាមុខព្រួយនាំចំណូលសេដ្ឋកិច្ចដ៏ចម្បងមួយឧបទ្វីបគ្រីមៀក៏ជាទីតាំងយុទ្ធសាស្ត្រដ៏សំខាន់មួយរបស់ប្រទេសរុស្ស៊ីដែរព្រោះវាផ្ដល់ឲ្យប្រទេសរុស្ស៊ីនៅច្រកចេញតែមួយគត់ទៅកាន់សមុទ្រមេឌីទែរ៉ាណេកម្ពុជាធ្លាប់ឆ្លងកាត់បទពិសោធន៍ដ៏ឈឺចាប់រហូតមកទល់ពេលនេះម្ដងជាពីរដងរួចទៅហើយទឹកដីកម្ពុជាក្រោមឬដែលបារាំងហៅថាដែនដីកូសាំងស៊ីនពីបរមបុរាណរបស់ខ្មែរបានក្លាយទៅជាទឹកដីរបស់ប្រទេសវៀតណាមនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949ក្រោមការចុះហត្ថលេខាប្រគល់ទឹកដីនេះទៅឲ្យប្រទេសវៀតណាមដោយប្រធានាធិបតីបារាំងលោកវ៉ាងសង់អូរីយ៉ូលអ្នកដែលបានទៅដល់ដែនដីសណ្ដកម្ពុជាក្រោមនេះប្រកាសជាឃើញប្រឆាំងផ្ទាល់នឹងភ្នែកថានោះគឺជាទឹកដីដ៏សម្បូររុងរឿងនិងដ៏មានជីជាតិដែលពោរពេញទៅដោយសក្តានុពលសេដ្ឋកិច្ចនិងកសិកម្មតាមពិតជនជាតិវៀតណាមបាននាំគ្នាមកតាំងលំនៅលើដែនដីសណ្ដទន្លេមេគង្គកូសាំងស៊ីននេះតាំងពីដើមសតវត្សទី17មកម្លេះនៅគ្រានោះព្រះរាជានៃប្រទេសកម្ពុជាគឺព្រះបាទជ័យជេដ្ឋាទី2ឬព្រះបាទជ័យជេស្តាទី2មានព្រះជាយាជាជនជាតិវៀតណាមម្ចាស់ក្សត្រីអង្គជើព្រះជាយារបស់ព្រះបាទជ័យជេស្តាទី2នេះជាបុត្រីរបស់ព្រះចៅយួនអាណាមគឺទំនាក់ទំនងរវាងកូនប្រសារជាស្ដេចខ្មែរនិងឪពុកក្មេកជាស្ដេចយួនអាណាមនេះហើយដែលបើកផ្លូវឲ្យជនជាតិវៀតណាមចូលមកតាំងលំនៅនៅដែនដីកម្ពុជាក្រោមនេះឯកសារប្រវត្តិសាស្ត្រមួយចំនួនសរសេរថានៅគ្រិស្តសករាជ1621ដោយយកលេសថាប្រទេសយួនអាណាមមានចម្បាំងជាមួយចិនគណៈបេសកកម្មទូតរបស់យួនមួយបាននាំសម្បត្តិពីរច្បាប់របស់ព្រះចៅអាណាមមកកម្ពុជាមួយច្បាប់មកថ្វាយព្រះបាទជ័យជេស្តាជាកូនប្រសារនិងមួយច្បាប់ទៀតថ្វាយម្ចាស់ក្សត្រីអង្គជើឲ្យជួយទូលព្រះស្វាមីសុំខ្ចីដីខ្លះនៅតំបន់កម្ពុជាក្រោមដើម្បីបង្ហាត់សេនាទាហានយួនការខ្ចីដីធ្វើជាមូលដ្ឋានបង្ហាត់ទ័ពនេះមានរយៈពេល5ឆ្នាំហើយសន្យាថាគ្រប់5ឆ្នាំនឹងសងថ្វាយវិញដោយយោគយល់ដល់ព្រះបិតាក្មេកនិងអគ្គមហេសីអង្គជើផងព្រះជ័យជេស្តាទី2ក៏ទ្រង់យល់ព្រមអនុញ្ញាតតាមការស្នើសុំនោះចាប់តាំងពីពេលនោះមកជនជាតិយួនបានដឹកកូនជញ្ជូនចៅបបួលគ្នាមកនៅក្នុងទឹកដីកម្ពុជាក្រោមកាន់តែច្រើនឡើងម្យ៉ាងទៀតដែលយកលេសថាដើម្បីជួយអាជ្ញាធរខ្មែរក្នុងទីនោះរក្សាសន្តិសុខឲ្យមានប្រសិទ្ធភាពព្រះចៅយួនក្រុងវេក៏បញ្ជូនមេទ័ពរបស់គេម្នាក់ឲ្យមកឈរកាន់កាប់នៅតំបន់នោះទៀតផងប្រកាសណាស់ថាក្នុងការប្រគល់ទឹកដីកម្ពុជាក្រោមទៅឲ្យវៀតណាមប្រទេសបារាំងនិងរដ្ឋការយួនអាណាមអាចផ្ដល់ផលប្រយោជន៍ច្រើនណាស់ឲ្យគ្នាទៅវិញទៅមកក៏ប៉ុន្តែការដែលអាណាព្យាបាលបារាំងសុកចិត្តចុះហត្ថលេខាប្រគល់ទឹកដីកម្ពុជាក្រោមនៅឆ្នាំ1949ទៅឲ្យវៀតណាមកាន់កាប់នោះមួយផ្នែកក៏ប្រហែលមកពីហេតុផលថាទឹកដីនោះត្រូវជនជាតិវៀតណាមចូលមករស់នៅចាក់ឫសចាក់គល់តាំងពីដើមសតវត្សទី17រួចទៅហើយបារាំងប្រហែលជាពិបាកនឹងលើកដៃកាត់ទឹកដីខ្មែរដែលមានសុទ្ធតែជនជាតិខ្មែររស់នៅពេញស្រុកទៅឲ្យវៀតណាមទាំងងងើលនោះបានដែរដូច្នេះតើកម្ពុជាគួររៀនសូត្រអ្វីខ្លះពីប្រវត្តិសាស្ត្រកម្ពុជាក្រោមនិងពីវិបត្តិនៅតំបន់គ្រីមៀនេះមេរៀនដែលគួរចងចាំនោះគឺក្នុងការប៉ុនប៉ងដណ្ដើមយកទឹកដីជនដែលមានបំណងនោះដំណាក់កាលដំបូងគេតែងបញ្ជ្រាបខ្លួនបន្តិចម្ដងទៅក្នុងទឹកដីនោះរួចគេចាប់ផ្ដើមបង្កើតកូនបង្កើតចៅឬបបួលគ្នាមកនៅបន្ថែមដើម្បីធ្វើឲ្យជនជាតិខ្លួនកាន់តែមានចំនួនច្រើនឡើងបន្ទាប់មកគេក៏រកវិធីធ្វើខ្លួនឲ្យទៅជាអ្នករស់លើទឹកដីថ្មីដែលស្របច្បាប់ហើយបណ្ដេញជនជាតិដើមម្ចាស់ស្រុកឬក៏ធ្វើឲ្យម្ចាស់ស្រុកក្លាយទៅជាជនជាតិភាគតិចវិញហើយទីបំផុតគេវាយដណ្ដើមយកដោយកម្លាំងបាយឬតាមនីតិវិធីដូចជានៅតំបន់គ្រីមៀឬនៅទឹកដីកម្ពុជាក្រោមជាដើមវិធីនេះក៏ធ្លាប់គេត្រូវអនុវត្តបានដោយមានប្រសិទ្ធភាពនៅប្រទេសមួយចំនួនទៀតដែរនៅសហរដ្ឋអាមេរិកជនជាតិឥណ្ឌាស្បែកក្រហមដែលជាម្ចាស់ស្រុកត្រូវជនបរទេសចំណូលថ្មីចូលមករស់នៅរួចដណ្ដើមយកដីបង្កើតប្រទេសថ្មីរបស់ខ្លួននៅតំបន់គ្រីមៀ
ជនជាតិរុស្ស៊ីត្រូវគេបញ្ជូនឲ្យមកតាំងលំនៅនៅទីនេះរាប់សែននាក់តាំងពីឆ្នាំ1944ហើយគេបណ្ដេញជនជាតិដើមម្ចាស់ស្រុកចេញដោយយកលេសថាពួកជនជាតិដើមម្ចាស់ស្រុកនេះសហការជាមួយនឹងពួកណាហ្ស៊ីទីបំផុតជនជាតិរុស្ស៊ីបានក្លាយទៅជាជនជាតិភាគច្រើនតែម្ដងដោយមានសម្លេងគាំទ្រ 97% ក្នុងការបោះឆ្នោតប្រជាមតិថ្មីៗនេះប្រទេសរុស្ស៊ីបានប្រើប្រាស់តួលេខនេះដើម្បីអះអាងថាអ្វីដែលខ្លួនធ្វើគឺស្របតាមនីតិវិធីនិងតាមបែបប្រជាធិបតេយ្យខ្ញុំជួនច័ន្ទបុត្រ Vithu Azizi Serai Washington